ខ្ញុំកណ្ដាសូមនមស្ការទៀតលោកម្ចាស់ពងចូលរួមមើលសូមចម្រើនពរញោមប្រុសស្រីគ្រប់គ្នាអ្នកចូលរួមមើលផងនមស្ការលោកបងលោកម្ចាស់គ្រប់ព្រះអង្គដែលពងចូលរួមមើលផងលោកម្ចាស់ឬក៏ញោមណាម្នាក់អ្នកចូលរួមមើលជួយខមមិនប្រាប់តិចស្ដាប់សលេងបានល្អទេមានរឿងចង់និយាយបន្តិចស្ដាប់សលេងបានល្អអត់ទេបាទស្ដាប់បានខ្ញុំកណ្ណានឹងនិយាយញោមអ្នកចូលរួមមើលមិនដែរខ្ញុំស្ដាប់សលេងបានល្អទេមុនឡាយមិញហ្នឹងមានលោកលោកបងប្អូនស្គាល់គ្នាលោកប្រាប់ថាអ្នកធ្លាប់ស្ដាប់របងថ្ងៃហ្នឹងគេរវល់មើលបាល់ទាត់តែទេក្មេងៗយកចិត្តទុកដាក់រឿងបាល់ទាត់ខ្លាំងណាមានអ្នកខ្លះគ្រប់ត្រួតបាល់ទាត់រហូតដល់សុខចិត្តមែនតែនបាល់ទាត់ទាត់ចាញ់គេណាគេចាញ់គេអាគេមិនស្គាល់ឯងសោះហ្នឹងឯងនឹងទឹកភ្នែកដូចសារគេគេបានជ័យជំនះទៅឯងក៏មោទនភាពទៅសុបាយចិត្តទៅដល់ពេលគេចាញ់បាល់ទាត់ឯងរំសោកប្រសិនបើចេះយំសោកព្រោះរឿងជាតិវិញនឹងល្អប៉ុណ្ណាទៅតែយំសោករឿងបាល់អត់ប្រយោជន៍មែនណាអរគុណច្រើននៅនៅក្នុងថ្ងៃនេះខ្ញុំកណាអាត្មាចង់និយាយពីរឿងបុគ្គលអ្នកគិតជាតិណាខ្ញុំបុគ្គលអ្នកគិតជាតិឧបមាស្មើនឹងបុគ្គលអ្នកនៅក្នុងផ្ទះហើយគិតផ្ទះមានអ្នកខ្លះសួរថាអ្នកស្រឡាញ់ជាតិតើជាបុគ្គលបែបណាទៅអ្នកណាទៅឲ្យឈ្មោះថាស្រឡាញ់ជាតិបើយើងគ្រាន់និយាយពីថាស្រឡាញ់ជាតិស្រឡាញ់ជាតិវាទៅលំទលាយណាមែនតើអ្នកណាក៏ដោយយើងចាប់នឹងសួរអ្នកឯងស្រឡាញ់ជាតិអត់វាឆ្លើយភ្លាមហ្មងថាស្រឡាញ់ជាតិឲ្យទៅសួរណែអត់ទេណាឆ្លើយមកអូខ្ញុំស្នេហាជាតិស្រឡាញ់ជាតិបរិភពជាក់ស្ដែងស្រឡាញ់ជាតិស្នេហាជាតិពិតប្រាកដនោះគឺមិនច្រើនទៅដូចចំដីដែលគ្រប់គ្នាតែនិយាយទេហើយរឿងទឹកចិត្តស្រឡាញ់ជាតិនោះបែបណាហ្នឹងក៏អ្នកខ្លះសង្កត់ថាអត់មានហ្មងប៉ុន្តែក៏ចេះតែនិយាយយ៉ាងទៅស្រឡាញ់ជាតិស្នេហាជាតិមានគេសួរថាតើអ្នកស្នេហាជាតិអ្នកស្រឡាញ់ជាតិនោះមនុស្សយ៉ាងម៉េចវិញមិនពិបាកទេខ្ញុំបើខ្ញុំគិតអីមិនចេញទេខ្ញុំនៅផ្ទះខ្លួនឯងអញ្ចឹងខ្ញុំនៅនឹងផ្ទះខ្លួនឯងពេលដែលខ្ញុំមានរបស់របរខ្ញុំហួងហែងខ្ញុំថែទាំវាខ្ញុំរសារវាមានការប្រកាន់មាំថាជារបស់ខ្លួនណាជាប់ដោយប្រយោជន៍របស់ខ្លួនឯងដឹងថាសុខទុក្ខរបស់ខ្លួនឯងជាប់ដោយរបស់នៅផ្ទះអញ្ចឹងអារម្មណ៍ហួងហែងស្រឡាញ់មិនចង់វាបាត់ទៅវិញមិនចង់ឲ្យវាខូចនឹងរបៀបនោះពេលណាដែលឃើញបញ្ហាក្នុងផ្ទះកើតឡើងទៅយើងវាបិទភ្នែកចិត្តនឹងអានោះឲ្យរបៀបចង់វាគ្មានអីឲ្យលើសអំពីនឹងទេនៅក្នុងថ្ងៃនេះខ្ញុំកណាចង់និយាយទេអានឹងគិតមើលបងប្អូនណាខ្ញុំសួរថាបណ្ដាលអ្នកគិតជាតិណាតើបុគ្គលបែបណាបុគ្គលប្រភេទណាដែលសមគួរគិតជាតិជាងគេហើយមិនត្រូវនិយាយអញ្ចឹងបើន័យថាម៉េចបើន័យថាមានអ្នកខ្លះមិនចាំបាច់គិតជាតិទេមិនចង់និយាយអញ្ចឹងទេតែចង់និយាយថាប្រសិនបើយើងរាប់បុគ្គលបណ្ដាលអ្នកគិតជាតិទាំងអស់ណាតើបុគ្គលណាដែលគួរជាងគេដែលគួរតែខ្នះខ្នែងជាងគេដែលចាំបាច់ជាងគេដែលសមគួរបំផុតជាងគេ
មានចំណុចច្រើនយ៉ាងដែលយើងត្រូវយកមកគិតសម្រាប់ការយល់ឃើញបោះអាត្មាដបងដៃអានឹងឲ្យញោមចារណាទេណាមិនមែនជាការដែលអាត្មានិយាយទៅឲ្យត្រូវតែអញ្ចឹងទេអាត្មាថាបុគ្គលនៅក្នុងស្រុកខ្មែរមិនថាណានាជាណានាទេឲ្យតែជាប់ដោយប្រយោជន៍នៅក្នុងដែនដីរបស់ខ្លួនអ្នកនឹងសមគួរគិតជាតិត្រូវតែគិតជាតិសមគួរគិតជាតិត្រូវតែគិតជាតិអ្នកណាក៏ដែរឲ្យតែជាប់ដោយប្រយោជន៍នៅក្នុងស្រុកខ្មែរយើងឲ្យតែជាប់ដោយប្រយោជន៍នៅក្នុងដែនដីរបស់ខ្មែរយើងអ្នកនឹងសមគួរគិតជាតិយើងត្រូវតែគិតជាតិយើងប៉ុន្តែសួរថាណានាដែលគួរជានឹងទៅទៀតដែលត្រូវតែជានឹងទៅទៀតអានឹងចាំនិយាយក្រោយមានអ្នកខ្លះណាញោមសពថ្ងៃហ្នឹងដល់ពេលគាត់រកស៊ីក្រគាត់មានមេតអូនលក់នេះមិនដាច់លក់នោះមិនដាច់អត់ភ្ញៀវទំនិញចុះថោករបស់នាំចូលមកឡើងថ្លៃអូនយាយវីឡូសពគ្រប់អ្នកលក់ដូរដឹងស្រេចញោមដើរផ្សារអ្នកណាក៏លូកម្មកលូបែបកម្មកទៅអ្នកធ្វើការក្រុមហ៊ុនលូបែបក្រុមហ៊ុនទៅអតិថិជនថយចុះអ្នកលក់ដូរវិញលូទៅទំនិញឡើងថ្លៃចំណាយអ្នកទិញវាថយតិចអញ្ចឹងណារបស់មានតែបន្លំអីយ៉ាងជាដើមលូសពគ្រប់ប៉ុន្តែខ្លះអត់ទទួលស្គាល់ទេថាអ្នកអាបញ្ហាដែលកើតឡើងដល់មុខរបរអ្នកឯងរាល់គ្នាហ្នឹងវាមានប្រភពបញ្ហាមកពីជាតិមានបញ្ហាអត់ទទួលស្គាល់តែអញ្ចឹងទេគិតរបៀបខ្លីៗដូចអ្នកស្រែអញ្ចឹងអ្នកស្រែគាត់គិតខ្លីថាធ្វើស្រែមិនបានដូចស្រែដូចស្រែមេឃអត់ភ្លៀងគាត់គិតប៉ុណ្ណឹងឥឡូវបើមេឃមានភ្លៀងហើយប៉ុន្តែធ្វើស្រូវមិនសូវបានមកពីអីមកពីថាដីមិនសូវល្អគិតទៅប្រងអីធ្វើស្រែមិនសូវបានមកពីដីមិនសូវល្អធ្វើស្រែមិនសូវបានហ្នឹងមកពីភ្លៀងវាតិចដល់ពេលដីល្អភ្លៀងមានហើយយកទៅលក់បានថ្លៃធ្វើស្រែនឹងលក់បានថោកពេកដោយសារគេឲ្យតម្លៃថោកតែប៉ុណ្្នឹងអីនិយាយតែប៉ុណ្្នឹងអត់ឲ្យវាលើសប៉ុណ្្នឹងអត់ចេះសួរថាតើដែលភ្លៀងវាមិនទៀងទាត់ឬថាដីអ្នកឯងនឹងវាខូចដោយសារប្រើជីខុសឬថាស្រូវរបស់អ្នកឯងនឹងបានមកហើយលក់មិនដាច់ឬថាលក់បានថ្លៃថោកនឹងវាមកពីស្អីអត់ឲ្យលើសពីនឹងទេអត់គិតឲ្យលើសពីនឹងទេគិតខ្លីកប៉ុកប៉ុកទេធ្វើស្រែមិនបានមកវារដូវមិនទៀងទាត់គាត់គិតចឹងដីមានជីវជាតិធ្វើឲ្យអត់មាននរណាគេមកទិញឬថាគេទិញដែរគេឲ្យតម្លៃថោកនៅអត់ព្រមទទួលស្គាល់ថាអាបញ្ហាតាក់តងរឿងធ្វើស្រែធ្វើស្រូវរបស់នរឯងវាតាក់តងនឹងបញ្ហាជាតិជាតិមានបញ្ហាវាបណ្ដាលដល់បញ្ហាឯកជននោះអ្នករៀនសូត្រក៏អញ្ចឹងអ្នករកស៊ីលក់ទំនិញក៏អញ្ចឹងក្រុមហ៊ុនក៏អញ្ចឹងបុគ្គលធ្វើការឯកជនក៏អញ្ចឹងអារឿងជីវភាពរបស់យើងមានបញ្ហាឯកជនហ្នឹងណាដែលមានបញ្ហាហ្នឹងមកអំពីជាតិមានបញ្ហាអាត្រង់កន្លែងហ្នឹងអាត្មាឧបមាឲ្យស្ដាប់ឧបមាដូចរបៀបដូចថាដូចសភើមកដុំធំអញ្ចឹងដែលយើងតម្រៀបលើតុកណាយើងជះកឲ្យកទៀតកឲ្យកទៀតខ្ពស់ទៅនៅលើតុកបើតុកហ្នឹងវាមានបញ្ហាហើយវាបាក់ជើងហើយវាអិលវាដួលហើយសភើហ្នឹងវាដួលហើយចង់និយាយពីអីចង់និយាយថាលំនឹងនៃមុខរបររបស់ញោមរាល់គ្នាហ្នឹងណាដែលវាចេះតែរង្គោះរង្គើមិនឡើងហើយបែរជាថយចុះវិញហ្នឹងវាតាក់តងរឿងមូលដ្ឋានរបស់វាគ្រឹះរបស់វានឹងមានបញ្ហាប្រទេសមានបញ្ហារោគស៊ីមិនក៏មិនឡើងដែរណាញោមអ្នកដែលចេះតែរោគស៊ីទៅចំណេញហ្នឹងបើតាមអាត្មាគិតមើលណាតាមពិតទៅវាមិនមែនជាការចំណេញទេវាជាការយកប្រៀបតាយកប្រៀបយ៉ាងម៉េចទៅអាត្មាឧទាហរណ៍ណាញោមឧទាហរណ៍ថាយើងនៅផ្ទះមួយមានគ្នា10នាក់ដល់ពេលរបស់សម្រាប់ប្រើប្រាស់ក្នុងផ្ទះយើងមានចំនួន20
ឧទាហរណ៍អញ្ចឹងណាយើងមានគ្នា10នាក់ហើយរបស់ដែលយើងត្រូវប្រើហ្នឹងរបស់ដែលយើងត្រូវបានហ្នឹងទ្រាប់ក្នុងផ្ទះមាន20ដុំដល់ពេលអាណាដែលនៅក្នុងផ្ទះហ្នឹងវាគិតខ្លួនខ្លាំងវារឿងឆ្លាតជាងគេវារឿងក្រាន់បើជាងគេវាប្រសពជាងគេទៅវាសវេសវាទៅនៅក្នុងផ្ទះហ្នឹងឯងសវាទៅមិនមែនបាន2ទេបើចែកគ្នាស្មើត្រូវបាន2វាអត់បាន2វាបាន3បាន4អញ្ចឹងទៅណាដល់ពេលអញ្ចឹងសួរថាអាអ្នកមិនអានអា3 4ដែលបានមកយើងចោះអ្នកផ្សេងអាអ្នកផ្សេងខ្លះវាអត់អញ្ចឹងវាមិនមែនជាការចំណេញដោយការចម្រើនទេប៉ុន្តែវាជាការយកពីគ្នានឹងគ្នាតែប៉ុណ្្នឹងឯងអាត្មានិយាយភាសាទៀតណាញោមចង់និយាយថានៅក្នុងសម័យដែលស្រុកមានបញ្ហាដនដាបទៅដនតាបទៅអ្នកខ្លះនៅតែពោលពាក្យថាខ្ញុំជោគជ័យខ្ញុំចម្រើនណាខ្ញុំចំណេញខ្ញុំនៅតែរើស៊ីបានតាមពុតគាត់យល់ច្រឡំទេគាត់យល់ច្រឡំតាវាគ្រាន់តែជាការទៅដណ្ដើមមិនមែនដណ្ដើមលួចណាចង់និយាយថាវាគ្រាន់តែជាការបេះយកចំណែកដែលវាមាននៅក្នុងប្រទេសស្រាច់ស្រាប់ហ្នឹងយកមកឲ្យខ្លួនឯងច្រើនប៉ុន្តែមិនមែនបានថាចំណូលហ្នឹងវាចូលក្នុងប្រទេសថែមទៀតទេដោយរបស់មួយក្នុងផ្ទះអញ្ចឹងណារបស់យើងមាន20ហើយគ្នាមាន10នាក់អញ្ចឹងបើត្រូវចែកគ្នាស្មើម្នាក់បាន2ប៉ុន្តែពេលមួយហ្នឹងវាប្រឡំខ្លះទៅវាប្រសពជាងគេទៅវាខ្លាំងជាងគេវាកឆក់គេទៅវាប្រើវិធីគ្រប់យ៉ាងទៅក៏យកបាន2បាន3ម្នាក់ឯងអញ្ចឹងទៅអ្នកអា2 3បានមកម្នាក់ឯងហ្នឹងគាត់ថាជារឿងចំណាញ់តាមពិតមិនចំណាញ់ឯណាមកខាងនរនេះអត់ចុះដូចមិនដូចទៅដែលហៅថាចំណាញ់ដែលហៅថាចំណាញ់លុះតាផ្សេងពីក្រៅហ្នឹងវាចូលក្នុងផ្ទះហ្នឹងថែមទៀតបានវាចំណាញ់តោះតមកពីក្រៅហ្នឹងចំណូលលំហោសេដ្ឋកិច្ចមកពីក្រៅហ្នឹងវាចូលមកក្នុងផ្ទះរបស់យើងប្រទេសរបស់យើងហ្នឹងវាលើសពីមុនបានសមគួរនិយាយថាវាចំណាញ់ប៉ុន្តែបើគ្រាន់តែថានៅក្នុងសម័យដែលស្រុកមានបញ្ហាដូចគ្នាហើយយើងរៀងគ្រាន់បើទៅចេះតែសបាយកសបាទៅអាខ្លះរកតែបាយស៊ីមិនបានផ្ទះជ្រកមិនបាននោះអាទាំងអស់នោះទ្របរបស់គាត់ដែលយើងបានមកយើងគិតថាវាជារឿងចំណេញដល់យើងនឹងមោទនភាពតាមពិតមែនទេលើវាដូចឧបមាមួយទៀតឧបមាដូចថាយើងនៅលើទូកមួយអញ្ចឹងអាទូកកំពុងតែលិចណាលិចកើមទៅឯងរត់ទៅសបាតែនេះតិចសបាតែនោះតិចបាន2-3ដុំគិតថានឹងជារឿងចំណេញវាមិនមែនចំណេញស្អីបើបាតគ្រឹះរបស់វាត្រូវតែលិចណាអាការដែលឯងបានមកពី3លើសពីមុនណាពីមុនធ្លាប់តែមាន2មាន3ឥឡូវបានដល់10ហ្នឹងតាមពិតតែយកពីអ្នកម្ខាងទៀតតើប៉ុន្តែសួរថាមានចំណូលថ្មីណាចូលមកលើទុកហ្នឹងទេចូលមកក្នុងផ្ទះហ្នឹងទេអត់ទេចង់និយាយថាបើប្រទេសយើងមានបញ្ហាណាយំប្រទេសយើងមានបញ្ហាណាបាត់អធិបតេយ្យភាពបាត់ឯករាជ្យគេជ្រៀតជ្រែកតាំងពីសេដ្ឋកិច្ចតាំងពីវប្បធម៌តាំងពីស្អីស្អីអស់ទៅអ្នកដែលចេះតែរកស៊ីទៅមានទ្រព្យច្រើនជាងមុនហ្នឹងណាអានោះមានន័យថាទៅយកទ្រព្យអ្នកក្រសិនទេទ្រព្យអ្នកក្រហ្នឹងគាត់មិនចេះលៃលោកមិនចេះរកស៊ីទៅគឺបានទៅញោមឯងសិនប៉ុន្តែសួរថាជាចំណូលថ្មីដែលប្រទេសយើងមានឥទ្ធិពលស្រោបពីក្រៅមកហ៎ធ្វើឲ្យស្រុកយើងរត់រេកធំមែនទេរបស់នៅក្នុងផ្ទះហ្នឹងគាត់ផ្ទេទៅផ្ទេមកតាយើងគ្រាន់បើជាងយើងផ្ទេមកដល់ដៃយើងច្រើនហ្នឹងប៉ុន្តែអ្នកដែលអត់ហ្នឹងគ្នាមិនលហាមគ្នាមិនវេទនាសួរថាវាជាការមានបានអត់វាជាការមានបានទេពេលណាដែលប្រទេសមានបញ្ហាអត់មានអាណារកស៊ីមានបានទេញោមអាត្មាចង់និយាយថាពេលដែលប្រទេសមានបញ្ហាណាគ្មានអាណាមួយរកស៊ីមានបានទេគ្រាន់តែអ្នកឯងខ្លាំងក្នុងផ្ទះនឹងឯងទៅយករបស់អ្នកផ្សេងសិនហ្នឹងផ្ទេតើអាគ្នានោះអត់ត្មងឯងនឹងយកម្ដង3 4អាងដៃខ្លួនឯងវិញណាវាមិនមែនជាការចំណេញអីទេបើសិនជាផ្ទះយើងដួលហើយគ្មានអាណាមួយរកស៊ីចំណេញទេញោមយល់ពីអ្វីដែលអាត្មានិយាយទេសម្រាប់អាត្មាធ្លាប់លើញោមខ្លះគាត់និយាយថាមកពីយើងមិនប្រឹងប្រែងរកស៊ីមកពីយើងគ្មានសិល្បៈមកពីយើងមិនក៏រកស៊ីទេតាមពិតទៅវាមិនតាក់តងអីរឿងប្រទេសអីយ៉ាងទេមកពីយើងខ្លួនឯងទេមិនប្រឹងរកស៊ីបានមិនមានគាត់និយាយចឹងគាត់និយាយបែបហ្នឹងគាត់មិនទទួលស្គាល់ថាមកពីបញ្ហាប្រទេសគាត់អត់ទទួលស្គាល់ទេ
អាត្រង់កន្លែងហ្នឹងគាត់នោះនេះយល់ច្រឡំថាខ្លួនគាត់រកស៊ីនៅតែមានបានសម្រាប់អាត្មាថាមិនមែនជាការមានបានទេវាគ្រាន់តែជាការកឆក់កដៀតយកបោះអ្នកក្បែរក្បែរហ្នឹងដែលនៅផ្ទះរួមគ្នានោះមកដាក់ក្នុងខ្លួនឯងសិនតាប៉ុន្តែសួរថាតើជាចំណូលថ្មីដែលវាមកពីក្រៅមកក្នុងប្រទេសយើងអត់អត់ទេណាអត់ទេចំនួនរបស់ក្នុងផ្ទះនឹងមានប្រមាណនៅតែប៉ុណ្្នឹងអាក្រៅមកអត់មានឯគ្រាន់តែឯងហ្នឹងគ្រាន់បើជាងគេទៅឆក់យក3 4មកបានមកក្នុងដៃរបស់ខ្លួនឯងប៉ុន្តែសួរថាវាជាការរីកចម្រើនរបស់ប្រទេសទេវាជាការចំណេញដល់ប្រទេសដែរចំណេញទេអត់ទេបើប្រទេសយើងមានបញ្ហារស់ស៊ីក៏មិនស្រួលដែរញោមវាចេះតែដុនដាបទៅរឿងអនាគតអនាឃើញរបស់បុគ្គលម្នាក់ហ្នឹងវានៅលើអនាគតជាតិអ្នកខ្លះមិនទទួលស្គាល់ថាជាតិហ្នឹងមានអនាគតទេនិយាយតែរឿងអនាគតខ្លួនមិនដែរគិតពីអនាគតជាតិទេបើជាតិនឹងគ្មានអនាគតទេញោមឯងគ្មានអនាគតទេរឿងប៉ុតគឺអញ្ចឹងដែរញោមមើលជនជាតិកូរ៉េមើលដែរគេចំណាំតសេផុសណាជនជាតិកូរ៉េខាងត្បូងក្រោយសង្គ្រាមត្រជាក់ចាញ់សង្គ្រាមប្រទេសមានវិបត្តិមើលទៅដូចវាលតទេគ្មានដើមថ្នោតអញ្ចឹងឡើងលេងឆិលឆ្នាំប្រហែលជាជាង60ឆ្នាំមុនដូចតែយើងដែរនោះអាចំនួននោះនិយាយពីគេឡើងលេងកាលនៅកូរ៉េណាកូរ៉េណាចំណែកយើងវិញសម័យឆ្នាំ60នោះគឺប្រទេសចម្រើនខ្លាំងណាក៏តែដើរផ្លូវខុសបន្តិចណាស់មិនអីមកដល់ពេលឥឡូវយើងគ្រាន់បើកូរ៉េខាងត្បូងណាញោមជាប្រទេសមួយដែលចាញ់សង្គ្រាមរងអត្តពលអំពីសង្គ្រាមគឺថាគ្មានសល់អីក្នុងខ្លួនទេប៉ុន្តែដោយអំណាចអ្នកដឹកនាំរបស់គេដោយអំណាចដូនតារបស់គេមានគំនិតឆ្លាតវៃគេមានទស្សនៈវៃឆ្ងាយវែងឆ្ងាយគេវឹកហាត់កសាងគេដៃមកខាងកសាងចិត្តដៃមកខាងទៀតកសាងពលរដ្ឋបញ្យលពលរដ្ឋដៃមកខាងទៀតវឹកហាត់គំនិតពលរដ្ឋដៃមកខាងទៀតកសាងចិត្តទប់ទល់នឹងបញ្ហាជុំវិញខ្លួនទេបំផុតមិនដល់ជាប្រហែល30ឆ្នាំផង40ឆ្នាំហ្នឹងខ្ញុំមើលប្រទេសកូរ៉េខាងត្បូងមើលគេថតទីអាដែលធ្លាប់ទទួលរងឥទ្ធិពលសង្គ្រាមពីមុនអាលេងឆាញ់មើលទៅដូចវាលទៅទេហ្នឹងមកដល់សង្ហៃសិតតាគីអានឹងថ្នល់មិនដូចយើងទេណាចំណែកយើងវិញកាលនោះចំនួនឆ្នាំ60ហ្នឹងខ្ញុំណាចាស់ចាស់ណាបានមើលវីដេអូអូប្រទេសយើងសម្បត្តិច្រើនណាចំនួនឆ្នាំ60ហ្នឹងចាត់ទុកថារុងរឿងដែរក្រំបើដែរមកដល់ពេលឥឡូវយើងមកដល់ឆ្នាំ60ហ្នឹងទេបើគិតមែនតើណាមកដល់នោះទេព្រោះសប្ដងថ្ងៃវាបើទោះបីរូបភាពកសាងអាគារសាលាថ្នល់អីវាថ្មីថ្មីក៏ពិតមែនដែរប៉ុន្តែទ្រព្យធនធានរបស់យើងដែលចោលបរទេសលួចទៅវាច្រើនវាជ្រៀតច្រើនសប្ដងថ្ងៃនេះអញ្ចឹងណាអាត្មាចង់និយាយថាដែលខំលើកឧទាហរណ៍របស់ប្រទេសកូរ៉េឲ្យញោមបានស្ដាប់នោះចង់និយាយថាអនាគតរបស់ជនជាតិកូរ៉េម្នាក់អនាគតអនាឃើញដែលយុវជនចំណាំតានិយាយហ្នឹងណារបស់ពួកគេម្នាក់ហ្នឹងណាវាបតប់នៅពីលើអនាគតជាតិដោយសភើដែលយើងរៀបបតប់គ្នាទៅលើតុកមួយអញ្ចឹងបើតុកនឹងដួលហើយសភើនឹងវាមិននៅទេអាយើងខំទ្រុលខ្ពស់ទៅហ្នឹងណាតែតុកនឹងបាក់ជើងហើយវាមិននៅទេឬមួយកូនរបស់ដែលនៅក្នុងតុកតែតុកនឹងលេចហើយរបស់ទាំងអស់នឹងមិននៅទេទាំងមនុស្សផងក៏មិននៅដែរអនាគតអនាឃើញរបស់យើងម្នាក់ដែលខំសង្វាតហ្នឹងណាមិនមែនមិនឲ្យគិតទេរឿងឯកជនទៅគិតហើយប៉ុន្តែបើញោមគិតថាវាមិនតាក់តងដោយប្រយោជន៍ជាតិมันបាច់គិតពីអនាគតជាតិទេអាពុនឹងមិនសល់ទេដាច់ខាតគឺមិនសល់ទេខ្ញុំមើលកូរ៉េមើលពីដៃទៅទេដល់ពេលគេគិតជាតិរួមគ្នាទីបំផុតមកដល់ពេលសពថ្ងៃខ្ញុំមើលអនាគតខ្ញុំមើលជីវភាពរបស់ពលរដ្ឋកូរ៉េម្នាក់គេអន់ជាងយើងឬក្រត់បើជាងយើងគេក្រត់បើជាងយើងប៉ិនពីមុនគេចាប់ខ្លាំងណាដោយសារគេគិតពីរឿងអនាគតជាតិមុនសិនព្រោះវាជាបាបខ្ញុំយល់ដែរអ្វីដែលជាបាបដូចយើងគិតមុខមាត់អញ្ចឹងណាយើង
យើងថែស្បែកយើងថែសក់យើងគូររោមភ្នែកយើងដាក់ធ្មេញយើងកាត់តច្រមុះស្រីស្រីចូលចិត្តណាលាបលេលាបស្បែកដើម្បីធ្វើឲ្យខ្លួនយើងស្អាតផលផងណាប៉ុន្តែបើយើងមិនទាន់គិតអំពីខាងខាងយើងសិនយើងនៅក្នុងបន្ទប់មួយជាពីស្អុយកន្លងដល់សពមកគ្រប់ជាងក៏មិនមានតបូលក៏ធ្លុះភ្លៀងលិចចូលមកអញ្ចឹងហើយសាប់បើយើងគិតតែផ្ចង់រាងកាយតើវាអាចទៅរួចទេខ្ញុំតបូលក៏ធ្លុះជាងក៏ធ្លុះហើយសម្រាមពាត់ជុំវិញសត្វសត្វមកសពមកគ្រប់មានទាំងភក់មានទាំងជ្រំមានទាំងសុចមានទាំងរុយមានទាំងមុខហើយសាប់បើយើងបតុបចង្អុកងុកនៅលើកន្លែងនោះកាន់តែកញ្ចក់ផាត់តែខ្លួនធ្វើខ្លួនឲ្យស្អាតតើអាចទៅរួចទេតើខ្លួនយើងវាអាចស្អាតទៅរួចទេវាអមតៈទេវាបានយូរទេវាអាចផលផងដែរបើអាពាត់ជុំវិញនឹងវាវាសៅមកពេញបន្ទុកណាកន្លែងនឹងជាការឧបមាខ្ញុំសម័យមើលចោះបើប្រទេសរបស់ខ្ញុំដួលរលំហើយខ្ញុំខំប្រឹងទៅ business ទៅម្នាក់ម្នាក់នឹងខំប្រឹងលក់ដូរទៅខំប្រឹង online ទៅប្រាប់គេប្រាប់ឯងនឹងជោគជ័យជោគជាប់នឹងទៅវាមិនបានយូរទេវាជាការកញ្ឆក់យកទ្រព្យរបស់អ្នកទុនខ្សោយជាងមួយផ្លែមួយផ្លែទេអាត្មាមិនចោទថាលួចទេប៉ុន្តែវាជាការទៅយកបើនិយាយថាប្រាជ្ញាឆ្លៀសវៃរបស់យើងវិធីរកស៊ីរបស់យើងនឹងគ្រាន់តែយកទ្រព្យរបស់អ្នកក្រដែលជាខ្មែរដូចគ្នាក្នុងប្រទេសយ៉ាប់ដូចគ្នានឹងមកដាក់ក្នុងដៃយើងសិនទេប៉ុន្តែវាមិនមែនជាការចំណេញចំណូលបង្កើនពីធនធានដល់ប្រទេសយើងពីក្រៅទេប្រទេសយើងនៅតែប្រទេសយើងចឹងប្រទេសយ៉ាប់នៅតែប្រទេសយ៉ាប់ចឹងហើយចំណៃអ្នកឯងដែលខ្ពស់ជាងគេនៅក្នុងស្រុកហ្នឹងគ្រាន់តែឯងជន់គេឡើងតិចសិនតាវាមិនមែនជាជ័យជំនះទេវាមិនមែនជាការចំណេញទេវាមិនមែនជាជោគជ័យទេវាជារូបភាពគេហៅថាកុហករូបភាពកុហកភ្នែកមួយរយៈធំតែប៉ុណ្្នឹងឯងឧបមាដូចយើងនៅលើទុកមួយអញ្ចឹងសាប់ទុកកំពុងតែលិចយើងមិនគិតរឿងស្ដារទុកទេសាប់តវេសបាធ្វើខ្លួនអញ្ចឹងមិនឲ្យផុតពីទឹកក្នុងគណៈនោះយើងយកអានេះយកអានោះក៏ឆក់គេក៏ឆក់ឯងចាប់គេបដួលឡើងជន់លើគេទៅអើមើលទៅវាខ្ពស់ជាងគេមែនសួរទៅវាខ្ពស់ជាងអាណាវាខ្ពស់ជាងទឹកឬវាខ្ពស់ជាងមនុស្សវាខ្ពស់ជាងអាអ្នកយើងដែលជួងឲ្យយើងជន់នោះវាខ្ពស់ជាងអាអ្នកនៅលើទុកមួយគ្នានោះវាមិនមែនខ្ពស់ជាងទឹកឯណាទីបំផុតវាត្រូវតែលិចទឹកដដែលនោះខ្ញុំខំប្រឹងរកទ្រព្យទៅខំប្រឹងកសាងគេទៅសាងថ្នល់ទៅសាងអីទៅធ្វើអីទៅតែមិនគិតរឿងជាតិបាត់អធិបតេយ្យបាត់តាំងពីទឹកដីបាត់តាំងពីអំណាចទីបំផុតទៅពួកយើងជាជនជាតិមួយដែលគេមិនទុកក្នុងភ្នែកទេទីបំផុតទៅកាលណាគេមានកម្លាំងច្រើនគេចោតយើងទៅបងថាឯងជាជនជាតិភៀតតិចទាំងដែលយើងកើតលើទឹកដីរបស់យើងគេចោតតែថ្ងៃហ្នឹងឯងដល់ថ្ងៃដល់ពេលគេចោតថានេះជាជនជាតិភៀតតិចគេប្រាប់បរទេសខាងក្រៅពិភពលោកគេកែប្រវត្តិសាស្ត្រគេបដូរវប្បធម៌គេបដូរទាំងអសរទៀតបដូរទាំងអ្នកដកនាំបដូរទាំងមនុស្សបដូរទាំងវិធីគ្រប់គ្រងទៅបានសម្រេចគ្រប់ជ្រុងជ្រោយហើយចោតតាមមកផ្លែតែឯងមិនមែនចាស់ប្រទេសទេនេះជនជាតិនេះនេះអារឿងដឹងតែស្ពះសុំនេះមកក្រុមគឺជនជាតិភៀតតិចនៅលើទឹកដីសវណ្ណភូមិគេថាអញ្ចឹងហើយតើទៅជនជាតិភៀតតិចឲ្យខ្ញុំត្រូវដឹងហេតុអីបានយើងខ្លាចអាការខ្លាចទៅជាជនជាតិភៀតតិចការកើតជនជាតិភៀតតិចវាយ៉ាងម៉េចទៅវាគ្រោះថ្នាក់នៅត្រង់ថាយើងអត់មានអធិបតេយ្យអត់មានអធិបតេយ្យភាពដល់ពេលអត់មានអធិបតេយ្យភាពការរកស៊ីរបស់យើងមានបញ្ហាសក់ទុកផ្លូវកាយផ្លូវចិត្តរបស់យើងក៏មានបញ្ហាដែរអញ្ចឹងខ្ញុំខ្លាចគិតទៅជនជាតិភាគតិចបើខ្ញុំគិតខ្លាំងនឹងមិនយល់ខ្ញុំមើលពលករយើងដែលគាត់រត់ទៅស្រុកគេខុសច្បាប់ណាគាត់ទៅរកស៊ីស្រុកគេនោះណាគាត់មិនមែនជាជនជាតិគេហើយគាត់ចូលខុសច្បាប់ទៀតគាត់មានអធិបតេយ្យភាពទេដល់ពេលអញ្ចឹងការរកស៊ីរបស់គាត់យ៉ាងម៉េចជួនកាលទៅខំរកស៊ីទៅគេយកលុយទៅបាត់ទៅគេមិនឲ្យក៏បានគេឲ្យក៏បានគេចាប់ដាក់គុកក៏បានគេបដិញមកវិញក៏បានតណាត់តណៃគេធ្វើបាបនឹងរកខុសរកត្រូវពេជ្រជនជាតិភាគតិចហ្នឹងវាយ៉ាងម៉េច
វាដូចតាពលកដែលរត់ទៅធ្វើការស្រុកគេខុសច្បាប់នោះរបៀបយ៉ាងដល់មេអត់អត់មានពួកអត់មានគណៈអត់មានអធិបតេយ្យភាពត្រឹមត្រូវទៅឃើញការរកស៊ីរបស់គាត់យ៉ាងម៉េចដែរដូចបៃលុកបៃឡយ៉ាងសក់ទុករបស់ខ្លួនឯងស្រាច់តែគេឲ្យគេចង់ឲ្យងប់ថ្ងៃណាក៏បានដែរហើយបើខ្មែរយើងមិនគិតពីរឿងជាតិរបស់ខ្លួនណាណាមិនគិតពីរឿងសង្គមមួយទេគិតតែពីរឿងឯកជនរបស់ខ្លួនជាធំតែមើលតែនឹងដូររលំទៅអាស្អីដែលយើងគិតថាជារឿងជោគជ័យរបស់យើងមកកប៉ិចមកកប៉ិចខ្ពស់ទាបជាងនៅដូចដបោកដូចដីអចនាហ្នឹងវាមិននៅទេវាមិននៅទេណាញោមដូចបំពេចទ្របមួយដែលយើងខំប្រមូលមកកពុះហើយយើងគួយទៅលើទាំងដែលបំពេចទ្របនៅលើទូកដែលកំពុងតលិចនោះវាមិននៅទេវាគ្រាន់តែកុហកភ្នែកយើងថាយើងបានខ្ពស់មកផ្លែតាខ្ញុំយល់ទេកាណាជាតិនឹងមិនមានអនាគតទេឯកជនក៏មិនមានអនាគតដែរអាត្មាចង់និយាយថាបណ្ដាលពលរដ្ឋខ្មែរទាំងអស់អ្នកដែលត្រូវតែគិតជាតិប៉ុន្តែសួរថាអ្នកណាដែលគួរគិតជាតិជាងគេតំបងដែរចង់និយាយថាបុគ្គលបែបណាត្រូវតែគិតជាតិខ្មែរគ្រប់រូបវាលែងតែខ្មែរឯណាដែលមិនជាប់ដោយប្រយោជន៍ជាតិអាត្មាអូថោថាមានសាច់ឈាមជាខ្មែរដែរប៉ុន្តែមិនជាប់ដោយប្រយោជន៍ជាតិអូថោគេចូលសញ្ជាតិគេឈាមខ្មែរតែប៉ុន្តែទៅនៅបរទេសចូលសញ្ជាតិគេអញ្ចឹងមិនដឹងទៅហៅគេថាម៉េចទេយើងទៅសំអាងថៃអ្នកឯងឈាមខ្មែរដែរគួរតែចិត្តជាតិខ្មែរត្រូវតែកតបកិច្ចដែរมันអាចទេបើទោះបីគេធ្លាប់និយាយភាសាខ្មែរមានបងប្អូនជាខ្មែរគេមានឈាមជាខ្មែរប៉ុន្តែគេចូលសញ្ជាតិទៅជាសាសផ្សេងបាត់ហើយយើងមិនដឹងហៅគេយ៉ាងម៉េចគេមិនបានសោយប្រយោជន៍ជាតិរបស់យើងទេប៉ុន្តែអ្នកទាំងប្រមាថដែលកើតនៅលើផែនដីខ្មែរនៅតែទទួលពីប្រយោជន៍ពីខ្មែរណាទទួលបញ្ញោពីដែនដីរបស់ខ្មែរយើងអ្នកនឹងត្រូវតែគ្រប់តាគ្នាអានឹងនិយាយពីរឿងតែត្រូវតែសិនខ្ញុំសាក់គិតមើលតើណាគេគួររួចផុតពីនយោបាយដែរមានអីខ្ញុំវាលែងតែអ្នកដែលមិនទទួលបញ្ញោពីដែនដីខ្មែរប៉ុន្តែសួរថាបណ្ដាលពួកយើងទាំងអស់ទាំងអ្នកចូលមើលអ្នកមិនមើលអ្នកជក់កីឡានិងអ្នកមិនជក់កីឡាតើណាមួយរួចចង់ដឹងរួចពេលរោគស៊ីទៅមានបញ្ហាដល់ហើយមិនតាក់តងជាតិមានជំងឺទៅពេទ្យសិក្សាចូលសាលារៀនដល់ពេលមានបញ្ហារោគពលិទ្ធានឲ្យរកខុសត្រូវឲ្យដល់ពេលគេធ្វើបាបរត់ច្បាប់នោះមិនជាប់ដោយប្រយោជន៍ជាតិមិនអញ្ចឹងមានចោលប្លន់ចោលរោគរឿងមិនរត់រោគស្ថាប័នរបស់រដ្ឋអានោះមិនប្រយោជន៍ជាតិមិនអញ្ចឹងឲ្យខ្ញុំឲ្យសួរថាឲ្យយើងដើរលើថ្នល់ជាតិយើងប្រើរបស់របរជាតិចំណូលពន្ធដាររបស់ជាតិប្រៃរបស់ជាតិទេសចររបស់ជាតិទាំងប្រមាណដែលគេយកអភិវឌ្ឍជាសាលាជាផ្លូវថ្នល់ជាសេវាសាធារណៈនោះដែលយើងប្រើរាល់ថ្ងៃនោះណាទាំងមិនបានគិតនោះនោះមិនប្រយោជន៍ជាតិបរណភាពទឹកដីដែលយើងអាចប្រើប្រាស់បានមិនបាត់ទៅណានោះមិនប្រយោជន៍ជាតិអធិបតេយ្យភាពសាសដតេគេមិនអាចមកសម្លាប់យើងបានមានក្រសួងការពារជាតិការពារប្រទេសយើងនោះមិនឲ្យសាសដតេមករករឿងនោះមិនប្រយោជន៍ជាតិហើយសួរថាណាផុតប្រយោជន៍ជាតិអ្នកខ្លះអត់ដឹងថាខ្លួនឯងទទួលយកប្រយោជន៍វាជាតិទេចេញឡើងនិយាយថាខ្ញុំមិនតាក់តងទេរឿងសង្គមរឿងជាតិខ្ញុំអ្នករកស៊ីកុំនិយាយមួយខ្ញុំអ្នករកស៊ីគេនិយាយចឹងប៉ាន់មិនគ្រប់គ្នាទេណាកុំយកដល់ខ្លួនដាក់អ្នកដែលមិនអ្នកមិនដូចអាត្មាថាកុំយកខ្លួនដាក់ដល់ពេលអ្នករៀនគេនិយាយចឹងដែរខ្ញុំអ្នករៀនហ្នឹងកុំនិយាយរឿងជាតិមួយខ្ញុំកុំនិយាយរឿងនយោបាយខ្ញុំមិនមែនអ្នកនយោបាយខ្ញុំអ្នករៀនដល់ពេលអ្នកលោកដូក៏ថាចឹងដែរដល់ពេលអ្នកស្រែអឺខ្ញុំអ្នកស្រែតូចទៀតមិនជាប់ដល់នយោបាយទេកុំនិយាយមួយខ្ញុំគាត់មានន័យគាត់ចង់និយាយពីអីថានយោបាយជារបស់ណាគេនយោបាយមានន័យថាម៉េចរឿងជាតិនឹងរឿងរបស់ណាគេចង់បើមួយមួយច្រានឲ្យមួយអ្នកវោះមិនជាប់ដល់ប្រយោជន៍ជាតិទេពួកបោះឲ្យកូនចៅព្រះរៀនតែធម៌ទៅអប់រំចិត្តទៅមានកំហុសខ្លះទៅចកមាត់លោកទៀតលោកឲ្យតែនិយាយរឿងនយោបាយចឹងគេបាយគេស្រាប់អីគេស្រាប់នៅតែវត្តទៅឲ្យចេះខន្តីផងគេថាចឹងឥឡូវជាតិនឹងជារឿងរបស់ណាចឹង
ជារឿងមកណាគេបើយើងច្រានទៅរៀងរៀងខ្លួនហ្នឹងមនុស្សចាស់ចូលវត្តក្មេងៗធ្វើអីមិនកើតដល់ពេលយុវជនល្មមសិក្សាថាគាត់អ្នកសិក្សាដល់ពេលចេញដល់ពេលចប់ការសិក្សាទៅរកស៊ីថាគាត់អ្នករកស៊ីឥឡូវបោះណាណាចុះហើយបើមិនមែនបោះពួកយើងទេមានតែបោះចិនហើយនឹងយួនហ្នឹងហើយសពថ្ងៃយួនសម្រុកខ្លាំងណាទាំងបលិសទាំងទាហានទាំងរាជធម្មតាខំប្រឹងរៀនភាសាខ្មែរស្អីគេគេមានគេមោទនភាពភាសាខ្មែរមិនមែនទេគេចង់ធ្វើខ្មែរទៅជាយួនមិនកើតគេធ្វើយួនឲ្យទៅជាខ្មែរសពថ្ងៃហ្នឹងគេចង់ខ្លាចជាម្ចាស់ប្រទេសយើងណាពូណាកពូកាណាខ្លាចជាម្ចាស់ប្រទេសនឹងទ្របក៏ជាម្ចាស់របស់ក៏ជារបស់គេដែរប៉ុន្តែយើងអត់ទេស្រឡាញ់តែទ្របតែមិនចង់ខ្លាចជាម្ចាស់ប្រទេសស្រឡាញ់តែទ្របតែមិនស្រឡាញ់អធិបតេយ្យរបស់ជាតិពីជារឿងឆោតល្ងង់អស់ខ្ញុំដែលយើងស្រឡាញ់តែទ្របលើផែនដីខ្មែរប៉ុន្តែយើងមិនស្រឡាញ់អិសរិយភាពមិនស្រឡាញ់អធិបតេយ្យភាពរបស់ខ្លួនឯងហើយបើអត់មានអធិបតេយ្យភាពអត់មានអិសរិយភាពផងតើទ្របវានៅអត់អាត្មាឧបមាស្ដាប់យើងស្រឡាញ់តែរបស់ក្នុងផ្ទះឡើងមកផ្ទះមកឃើញតុកឃើញទូឃើញមាសឃើញប្រាក់ឃើញនឹងហាលឃើញទូរទស្សន៍ឃើញឡានឃើញម៉ូតូនិយាយពីស្រឡាញ់ចង់បាននោះចង់បានតែមិនចង់បានភាពជាម្ចាស់ផ្ទះហើយបើមិនចង់បានភាពជាម្ចាស់ផ្ទះផងតើអ្នកឯងទៅបានអានោះយ៉ាងម៉េចមិនចឹងម្នាក់នាំគ្នានិយាយថាខ្ញុំមិនជាប់ដោយសង្គមជាតិទេខ្ញុំមិនមែនម្ចាស់ប្រទេសទេខ្ញុំមិនអ្នកដឹកនាំទេមែនរបស់ខ្ញុំប៉ុន្តែស្រឡាញ់ណាមុខមាត់ស្រឡាញ់ណាស់លុយកាក់ស្រឡាញ់ណាស់ចំណូលស្រឡាញ់ណាស់មុខរបរស្រឡាញ់ចេះស្រឡាញ់ចុះតែមិនស្រឡាញ់ភាពជាម្ចាស់ខ្ញុំគិតមើលវាជារឿងឆោតល្ងង់ដែរខ្ញុំមិនចង់ខ្លាយជាម្ចាស់ផ្ទះប៉ុន្តែស្រឡាញ់របស់ក្នុងផ្ទះអើវាថារបស់ក្នុងឧទោរបស់ក្នុងមិនមែនរបស់យើងទៅផ្ទះគេអញ្ចឹងយើងមិនចង់ខ្លាយជាម្ចាស់ផ្ទះគេទេហើយរបស់ក្នុងជារបស់គេយើងគ្រាន់តែមានចិត្តចង់បានប៉ុន្តែយើងដឹងថាវាមិនអាចបានទេអញមិនចង់ខ្លាចជាម្ចាស់ផ្ទះទេព្រោះវាមិនអាចទៅរួចព្រោះរបស់របស់គេទេប៉ុន្តែបើរបស់នោះជារបស់យើងហើយយើងចង់បានតែរបស់តែយើងមិនចង់បានភាពជាធំក្នុងផ្ទះតើវាបានយ៉ាងម៉េចវាអាចទៅរួចអត់ខ្ញុំវាអាចទៅរួចទេអញ្ចឹងទៅនិយាយមកអាត្មាចង់និយាយថាជនណាមួយដែលឈ្មោះថារួចផុតពីសង្គមជាតិរួចផុតពីនយោបាយណាពុំមានទេឲ្យតែអ្នកណានៅជាប់ដោយប្រយោជន៍ជាតិវាលែងតែអ្នកឯងមិនជាប់ដោយប្រយោជន៍ជាតិឧទាហរណ៍ដូចពួកខ្មែរដែរប៉ុន្តែចូលសាសគេផ្សេងថៃបើខ្មែរក៏ពិតមែនដែរប៉ុន្តែគាត់ចូលសញ្ជាតិគេបាត់ហើយនឹងធ្វើម៉េចក្រៅពីនោះដែរនៅក្នុងដែនដីខ្មែរជាសញ្ជាតិខ្មែរជាប់ដោយប្រយោជន៍ខ្មែរចាយប្រយោជន៍ខ្មែរណាត្រូវតែទាំងអស់ពុំមានវាទេប៉ុន្តែបណ្ដាលពួកអ្នកត្រូវតែទាំងអស់ញោមថាលើសលេងឯងស្ដាប់សលេងអត់បានមែនញោមមិនខ្ចេះឬសលេងខ្ចោលមកពីចង្ហាល់បែរចង្ហាល់ញោមមែនភ្លៀងឯងអាត្មាចង់និយាយទៀតថាបណ្ដាលពួកអ្នកត្រូវតែទាំងអស់នោះតើអ្នកណាដែលចាំបាច់ជាងគេអ្នកដែលចាំបាច់ជាងគេណាឥឡូវអាត្មារៀបរាប់សិនចាំនិយាយឲ្យស្ដាប់ទី1អ្នកដែលដឹងបញ្ហាថាស្រុកនោះមានបញ្ហាអ្នកដែលដឹងនោះចាំបាច់ជាងគេសម្រាប់អ្នកមិនដឹងណាញោមមិនមែនពួកគាត់មិនចាំបាច់ទេប៉ុន្តែគ្នាល្ងងគ្នាមិនដឹងពួកអ្នកដឹងរឿងជាតិណាដែលត្រូវតែកុំចាំកុំគេហៅថាកុំមើលបំណាំគេព្រោះអ្នកដឹងនឹងត្រូវធ្វើឲ្យច្រើនជាងអ្នកមិនដឹងអ្នកដឹងនឹងត្រូវរងបញ្ហាច្រើនជាងអ្នកមិនដឹងអ្នកដឹងនឹងត្រូវសកម្មជាងអ្នកមិនដឹងបណ្ដាលអ្នកដែលត្រូវទៅគិតរឿងខ្មែរទាំងអស់ណាអ្នកណាដែលចាំបាច់ជាងគេទី1អ្នកដឹងបញ្ហាដល់ពេលទី2ណាអ្នកដែលចាំបាច់ជាងនឹងទៀតបន្ទាប់ពីដឹងបញ្ហាអ្នកណាគឺអ្នកមានប្រាជ្ញាជាងគេបន្ទាប់ពីនឹងមកអ្នកមានប្រាជ្ញាហើយណាទៅអ្នកមានទ្រព្យក្នុងការចំណាយបន្ទាប់ពីនឹងមកអ្នកណាគេអ្នកដែលរស់នៅស្រាលជាងគេបន្ទាប់ពីអ្នករស់នៅស្រាលជាងគេតើណាអ្នកដែលចាស់ជាងគេច
ាំមើលអាត្មានិយាយស្ដាប់ណានិយាយថាថ្មីថាបណ្ដាអ្នកដែលត្រូវតែគិតជាតិទាំងអស់គឺណាណាគឺខ្មែរមិនវាមួយឡើយអ្នកណាដែលជាប់ដោយប្រយោជន៍ជាតិអ្នកនឹងត្រូវតែគិតរឿងជាតិទាំងអស់ពុំវាឆ្កែឆ្មាណាមួយឡើយពួកណាណាគេនិយាយថាខ្ញុំទទួលប្រយោជន៍ជាតិតែមិនជាប់ដោយសង្គមទេណាមិនគិតរឿងជាតិទេហើយឆ្កែឆ្មាចោះបាទបើជាមនុស្សជាប់ដោយប្រយោជន៍របស់ខ្មែរអ្នកនងត្រូវតែគិតទាំងអស់ប៉ុន្តែសួរថាតើអ្នកណាចាំបាច់ជាងគេពេលថាចាំបាច់ជាងគេហ្នឹងមិនមែនលើកឲ្យដាក់ឲ្យដល់នេះឈប់ឲ្យអញអ្នកធ្វើទេតែចង់និយាយថាអ្នកដែលត្រូវសង្វាតជាងគេខ្នះខ្នែងជាងគេកុំលោរទាំណាត្រូវប្រឹងជាងគេទីមួយអ្នកដឹងថាជាតិមានបញ្ហាពួកអ្នកខ្លះដឹងរឿងទេនេះយំអត់ដឹងតែមកណាបើថាពួកអ្នកក្រុងក្រុងកាន់ទូរស័ព្ទមើលយីគាត់ដឹងខ្លះបើយាយតាអាយុ50 60ចំនួនយមស្រីបោះថ្មហ្នឹងគាត់មិនចេះប្រើទូរស័ព្ទអត់ដឹងតែមកតាទេសូនបណ្ដោយឥឡូវបើពួកគាត់មិនដឹងចឹងហើយនឹងជាមួយយើងអ្នកដឹងសួរថាអ្នកណាចាំបាច់ត្រូវតែធ្វើជាងគេត្រូវចាំគាត់ហ្នឹងគាត់មិនធ្វើផងធ្វើអីតាអញនិយាយចឹងមែនអ្នកណាដែលចាំបាច់ជាងគេអ្នកណាដែលត្រូវតែជាងគេអ្នកណាដែលត្រូវតែខ្នះខ្នែងជាងគេគឺអ្នកដឹងហើយបណ្ដាលអ្នកដឹងដូចគ្នាបណ្ដាលអ្នកដឹងថាជាតិមានបញ្ហាដូចគ្នាអ្នកដែលមានប្រាជ្ញាក្នុងការដោះស្រាយឆ្លាតឆ្លៀសជាងគេរៀនបានសូត្របានចានជាងគេអ្នកនឹងចាំបាច់ជាងគេទៀតមិនត្រូវទៅដាក់បន្ទុកថាខ្មែរដូចតែគ្នាគិតអីតាអញគិតជាតិអីតាអញទេបើវាមិនគិតផងអត់ត្រូវគិតយ៉ាងទេនេះខ្ញុំមានពាក្យខ្មែរមួយគេនិយាយថាអ្នកមានរក្សាខ្សត់ដូចសម្ពុតពុតពីក្រៅនោះគេច្នាំនិយាយនោះដល់ពេលអ្នកប្រាយរក្សាខ្លៅគេចង់និយាយថាបើយើងក្រាន់បើជាងគេនោះកុំមើលបំណាំអ្នកអន់យើងនោះជាទីពឹងរបស់ពួកគេវាត្រូវតែដើរជួមុខវាត្រូវតែហត់ចឹងហើយវាត្រូវតែរងឧបសគ្គហ្នឹងហើយបើអង្គុយចាំឲ្យខ្មែរណាព្រមគ្នាវាមិនអាចទៅរួចទេធម៌មួយដែលវាព្រមចឹងវាមិនអាចទៅរួចទេវាតោះតែមានមួយចេញដល់បើមានលំហខ្ញុំយល់ដែរសុបីតែទឹកក៏មិនដែរហូរទៅព្រមគ្នាដែរខ្ញុំដែរឃើញទឹកណាហូរទៅមកវុះមុខស្មៅគ្នាចឹងអត់វាអត់មានទេវាតោះតែមានអាជ្រិះជ្រិះតូចតូចទៅមុនណាតោះតែមានអាចំណុចចាប់ផ្ដើមនាំមុខបានវាធ្លេវុះទៅសុបីតែធនុបមួយក៏ចឹងដែរវាមិនមែនធនុបមួយថាវាបាក់ទៅស្មើគ្នាទេអញ្ចឹងវាមិនអាចទេវាតោះតែមានរុនតោចេញតិចអញ្ចឹងអាមួយសម្រុកតបច្រើនទៅវាធ្លាយទៅតែហ្មងកន្លែងនោះអាត្មាចង់និយាយពីអីអាត្មាចង់ឧបមាថាបណ្ដាអ្នកដឹងថាជាតិមានបញ្ហាជាងគេតែអ្នកខ្លះដឹងថាជាតិមានបញ្ហាប៉ុន្តែមិនដឹងដោះតាមផ្លូវណាអញ្ចឹងយំវាដឹងដែរទទួលស្គាល់ដែរថាមានបញ្ហាដូចបញ្ហាបរទេសឆ្លៀនពៀនបញ្ហារឿងការកាន់ងារប្រទេសជាតិមន្ត្រីរាជការគាត់កាន់អំណាចប្រមូលផ្ដុំវាអត់មានណារកខុសត្រូវឲ្យបានអានឹងជាបញ្ហាឬថាបញ្ហាខ្មែរភ្នត់កំណត់មិនល្អបញ្ហាវប្បធម៌នាំឲ្យខ្មែរងប់ងល់បញ្ហាច្រើនយ៉ាងណាប៉ុន្តែវាមិនដឹងដោះទៅតាមផ្លូវណាអញ្ចឹងសួរថាបណ្ដាលអ្នកដឹងដូចគ្នាថាជាតិមានបញ្ហាតើអ្នកណាចាំបាច់ជាងគេអ្នកណាដែលត្រូវតែទ្រាំជាងគេហត់ជាងគេគឺអ្នកដែលមានដំណោះស្រាយអ្នកហ្នឹងបើទោះមានមួយមានពីរត្រូវតែហត់ជាងគេយ៉ាងឯងមិនត្រូវមើលបំណាំថាងតតក្នុងនាមជាខ្មែរដូចគ្នាដឹងដូចគ្នាធ្វើអីតាអញអត់និយាយចឹងទេខ្ញុំបើញោមគិតចឹងចប់ហើយតែដាក់បន្ទុកគ្នាចឹងបើបំណាំនេះចឹងគឺចប់ហើយទៅនប់ទឹកមកវាមិនមែនបាក់ទៅចឹងទេវាតែតែមានមុខវាតែតែមានដុំទឹកខ្សែទឹកតូចហ្នឹងហូរទៅនាំមុខគេបានវាធ្លាយទៅទាំងអស់វាមានអាកម្លាំងទឹកមកពីក្រោយបណ្ដាអ្នកដឹងថាជាតិមានបញ្ហាដូចគ្នាណាអ្នកដែលឆ្លាតឆ្លៀសរៀនសូត្របានច្រើនខួរក្បាលល្អជាងគេអ្នកដឹងចាំបាច់ជាងគេហើយបណ្ដាអ្នកដែលដឹងថាជាតិមានបញ្ហាខួរក្បាលឆ្លាតឆ្លៀសមានសមត្ថភាពជាងគេក្រាន់បាលជាងគេមានទស្សនៈវិស័យហ្នឹងអ្នកណាចាំបាច់ជាងនឹងទៀតគឺអ្នកមានទ្រព្យធនចំណាយផងមិនត្រឹមតែមានសមត្ថភាពហើយមានទ្រព្យធនទៀតមានទាំងមុខងារមានទាំងតំណែងមានទាំងគេឈ្មោះមានទាំងប្រជាប្រិយ
គេចាប់អារម្មណ៍ច្រើនគេស្ដាប់ច្រើនអ្នកនឹងត្រូវចាំបាច់ជាងគេទៀតអ្នកខ្លះមានដំណោះស្រាយមានចំណេះដឹងប៉ុន្តែអត់មានប្រជាប្រិយទេអត់មានមុខអត់មានមាត់ទេអត់មានទ្រព្យទេអត់ជាទីសាទររបស់អ្នកផ្សេងទេអញ្ចឹងអ្នកដែលមានចំណុចពិសេសទាំងអស់ហ្នឹងត្រូវនាំមុខគេទៀតចាំបាច់ជាងគេទៀតហើយសួរថាបណ្ដាលអ្នកដែលដឹងបញ្ហាដឹងថាជាតិនឹងមានបញ្ហាដូចគ្នាហើយមានប្រាជ្ញាដូចគ្នាដឹងពីវិធីដោះស្រាយដូចគ្នានឹងមានទ្រព្យមានធនធានមានមុខមាត់មានបរិវារមានគេទទួលស្គាល់និយាយទៅគេស្ដាប់ច្រើនដូចគ្នាតើអ្នកណាចាំបាច់ជាងនឹងទៀតបណ្ដាលអ្នកទាំងអស់ហ្នឹងគឺអ្នកដែលរស់នៅស្រាលចាំបាច់ជាងគេអ្នកណាទៅរស់នៅស្រាលខ្ញុំសម្រាប់អាត្មាដល់ពេលនិយាយដល់ចំណុចហ្នឹងចេះតែនឹកឃើញថាអ្នកដែលរស់នៅស្រាលគ្មានអ្នកណាជាងលោកទេខ្ញុំសាកគិតមើលបើទោះបីកុហកណាមានទ្រព្យច្រើនក៏ដោយនៅជាប់ដោយប្រពន្ធកូនឧទោថាគាត់មានទ្រព្យច្រើនបាច់រកស៊ីទេធនេដូចលោកប៉ុន្តែនៅមានប្រពន្ធនៅមានកូនប៉ុន្តែលោកអត់ទេឥឡូវគិតមើលតើលោកមានប្រៀបជាងគេយ៉ាងណាមិនមែនជាកាក់មិនមែននិយាយថាកំពុងនិយាយថាលោកយកប្រៀបគេទេតែចង់និយាយថាភាពជាក់ស្ដែងតើលោកមានលោកសងមានប្រៀបលោកសងស្រុកខ្មែរណាមិនមែននិយាយទាំងអស់ទេនិយាយតែសម័យយើងឥឡូវលោកយើងឥឡូវលោកសងស្រុកខ្មែរមានប្រៀបជាងអ្នកស្រុកជាងគេទី1ជាមនុស្សប្រុសមានកម្លាំងកំហាយសត្វតយុវជនកម្លាំងមាំជាងគេបើនិយាយពីកម្លាំងមាំមានណាជាងលោកទេពួកលោកសត្វតក្មេងនេះញោមបួសអាតូចមិនបានទេអាយុតិចណាស់10ឆ្នាំបានធំគួរបួសចាស់ជ្រុលព្រះមិនអោយបួសខ្ញុំសាកគិតមើលគិតពីកម្លាំងណាក្មេងពេកក៏មិនអោយបួសចាស់តរុនតរាតាមច្បាប់វិន័យរបស់ព្រះក៏មិនអោយបួសពីខោអាយុចាប់ពី20បានអោយបួសបើនិយាយពីកម្លាំងវិញមានតែលោកទេគឺថាពេញជាងគេរឿងកម្លាំងដល់ពេលមានប្រៀបទី1មានប្រៀបនៅត្រង់ថាអត់ចាំបាច់មានមុខលបរកស៊ីក្រៅតែពីការបិណ្ឌបាតអត់បាច់ជាប់ដីស្រែអត់បាច់ជាប់ដីចង្ការអត់បានទៅចាំបាច់រកស៊ីបងរំលោះអត់មានទេបាយទឹកអីនៅលើអ្នកស្រុកស្រាប់មានប្រៀបជាងគេកន្លែងហ្នឹងណាទី3ឱកាសក្នុងការរៀនសូត្រដល់ពេលរស់នៅដីសាគេស្រាច់ស្រាច់អញ្ចឹងឱកាសក្នុងការរៀនសូត្រឱកាសក្នុងការមើលសភើឱកាសក្នុងការគិតរឿងសង្គមគឺថាមានប្រៀបជាងគេទៀតដល់ពេលមានប្រៀបត្រង់ចំណុចមួយទៀតអត់មានសម្ពាធកុំតែស្រឡាញ់មុខស្រឡាញ់មាត់គ្មានណាដាក់សម្ពាធបានទេញោមណាតាលោកចេះស្រឡាញ់មុខស្រឡាញ់មាត់ដែលមានតំណែងនេះតំណែងនោះគេប្រើបានដូចតែអ្នកស្រុកអញ្ចឹងការនៅកោះនោះជាប់សម្ពាធពីគេប្រើនេះគេប្រើចុះការមិនតន់បោះធ្វើកម្មកកគេធ្វើខ្ញុំគេច្បាយគេជេរក្បាលដល់ពេលមកបោះគាត់ថាវិផុតកន្លែងនោះក៏មកណាដាក់សម្ពាធបានមកដល់ចង់បានមុខបានមាត់បានមេដៃបានផ្លាកបានស្អីនោះបើបានតាមត្រូវតាមធរទៅមិនថាទេត្រឹមត្រូវតាមគុណសម្បត្តិរបស់ខ្លួនមិនថាទេដោយសោកដោយប៉ាន់ដោយអណែបដែលណប់ទៅគេប្រើក្បាលបានទៀតនិយាយអីកុំបានអីកុំបានពាក់តាមេដៃទៅទេនោះធ្វើទៅអីចឹងគេគូឲ្យកវិញកវ៉ាហ្នឹងទៅធ្វើស្អីអានោះបើរបស់កខ្វះទៅកុំបានរកស៊ីបានគេអាងសាក់អាងផ្កាយអាងអីទៅគេរកស៊ីបានហើយឯងអាងអីវិញពាក់អានឹងឲ្យស្អីស្អីចឹងស្មាតោះខ្ញុំកណានិយាយហ្នឹងនិយាយតែរឿងអ្នកបានអានឹងដោយផ្លូវខុសទេសម្រាប់លោកម្ចាស់អង្គណាដែលគុណអង្គណាដែលលោកបានព្រោះគុណសម្បត្តិរបស់លោកនោះដែលជាតិគេផ្ដល់ឲ្យនោះដោយស្នាដៃដូចអីនោះមិនថាទេអានោះវាត្រឹមត្រូវវាគួរតែដំកើងទៅដើម្បីឲ្យអ្នកមានសមត្ថភាពអស់នោះចេះតែប្រឹងប្រែងធ្វើការប៉ុន្តែអាបានមកគ្មានធ្វើអីកើតផងបានមកគេចុកមាត់និយាយអីបានទេបានមកគេចុកមាត់និយាយអីបានទេតាំងតែយកមកធ្វើអីលុយក៏មិនបានអីក៏មិនបានដល់ប្រឹងខំប្រឹងផ្គប់ចិត្តមេផ្គប់ចិត្តមេបារបស់ខ្លួនហើយសាប់ធ្វើអីកើតនោះនៅ DCDC ចឹងតបងដៃថាលោកនោះទៅនេជាងគេអិសរៈភាពជាងគេដើមមិនចង់បានមុខមាត់ស្រួលណាខ្ញុំសម្រាប់លោកដូចអាត្មា
ាត្មាថាគ្មានញោមណាដាក់សម្ពាធទេអត់បើថាស្គាល់ញោមគុំស្និតបើទោះបីគាត់ធ្វើល្អដាក់យើងដែរមិនមែនមកឲ្យដឹងកូនគាត់ទេប៉ុន្តែថាស្និតរបៀបដូចថាញោមធေါ်ម៉ែធေါ်ស្អីម៉ែកូនអីអញ្ចឹងហើយទៅទៅបែបអញ្ចឹងហើយជាប់សម្ពាធទេណាតែបើថាយើងលោកដឹងទៅលោកអញ្ចឹងទៅញោមរាប់ពររាប់មិនរាប់ប្រហែលទៅនិយាយរល្អក៏រេទៅញោមណាក៏ថាលោកអង្គុយជ្រះខ្លាថយចេញក៏ថយទៅអត់មានសម្ពាធទេស្រួលមានប្រៀបជាងគេសອບគ្រប់ណាញោមត្រូវហត់នឿយព្រោះរឿងរកស៊ីអត់ទេពេលវេលាតនេះក្នុងការរៀនសូត្រក៏ច្រើនជីវិតស្រាលមិនជាប់ដោយសាច់ញាតិសង្ឃថាគ្មានបងគ្មានប្អូនអីទេគ្មាននរណាទៅដាក់សម្ពាធទៅគៀបសង្កត់អីបានទេដល់ពេលអញ្ចឹងបើមើលបើនិយាយដល់ចំណុចចម្លែកថាតើនរណាដែលគួរជាងគេទៀតណាបណ្ដាលអ្នកដែលដឹងរឿងជាតិដឹងរឿងជាតិហើយមានប្រាជ្ញាក្នុងការដោះស្រាយហើយមានទ្រព្យធនមានមុខមានមាត់មានយុះមានបរិវារមានអ្នកគ្រប់គ្រងសម្ដីមានឥទ្ធិពលទៀតតើនរណាដែលចាំបាច់ជាងគេទៀតនៅលើបុគ្គលទាំងអស់ហ្នឹងមានតែលោកទេបងញោមកលែកមើលលោកចោះខ្ញុំកណានិយាយអញ្ចឹងមិនបង្អាប់គេលើខ្លួនទេកលែកមើលលោកចោះណាញោមបើសិនបើជាប្រសងស្រុកខ្មែរយើងពីដើមសម័យសាធារណរដ្ឋមុនសម័យ75ឬសម័យ75នេះមុនសម័យហ្នឹងទៀតសម័យ6ជាងឡើងមកណាណាសម័យមុនទៀតស្មានមិនដឹងទេប៉ុន្តែសម័យចាប់ពី6ជាងឡើងមកលោកសងខ្មែរយើងគឺជាអ្នកគិតជាតិជាងគេនាំមុខគេឥឡូវនាំមុខគេកន្លែងណាលើកតួយ៉ាងឧទោសដោយការទៀមទីឯករាជ្យជាតិអ្នកណាអ្នកផ្ដើមខ្ញុំដឹងទេការទៀមទីឯករាជ្យពីបារាំងណាអ្នកផ្ដើមលោកណាលោកអ្នកផ្ដើមណាបើទោះបីមានមេតបខ្មែរចេញមុខលើកកងតបកពលកអីទៅប្រឆាំងមួយបារាំងប្រឆាំងមួយរបបស្ដេចប៉ុន្តែខ្ញុំដឹងណានៅពីក្រោយខ្នងនេះលោកអ្នកប្រាប់អ្នកដែលសឹកទៅពីវត្តហ្នឹងណាដោយអាចារ្យពោធិកបោឬអាចារ្យលក្ខអីយ៉ាងតែអាចារ្យស្វាយហ្នឹងទាំងអស់ហ្នឹងមកពីណាមកពីវត្តលោកអ្នកប្រាប់ឲ្យទៅធ្វើអញ្ចឹងមកដល់សម័យមកដល់សម័យខ្មែរយើងបានឯករាជ្យចុងក្រោយក៏ដោយសារលោកទៀតបដិវត្តឆាតស្អីស្អីតវ៉ាមួយប្រាំងមានគាត់ចូលរួមដែរមានទាំងស្ដេចមានអីចូលរួមដែរប៉ុន្តែដោយចលនារបស់លោកទៀតស្មាចង់និយាយថាបើនិយាយពីលោកសងសក់ខ្មែរយើងពីមុនណាជាងអ្នកស្រុកសមសមនឹងសមនឹងភាពជាអ្នកតំណេរជាងគេស្រាលជាងគេគឺវាសមប៉ុន្តែមកដល់ពេលឥឡូវមិនដឹងមិនទេមកដល់ពេលឥឡូវញោមទៅពឹងពាក់លើស្ថាប័នប្រសងទៅកូនកូនរបស់ញោមនោះញោមមិនកែចរិតវាទេវាទៅបូទៅដូចតែគ្នាវាទៅគិតជាតិស្អីវាវាមានដោះឯងទេអាធរហ្នឹងញោមមានពេលខ្លះអ្នកខ្លះយករូបយុវជនខ្មែរយើងចូលទៅក្នុងបាថ្ងៃមុនដែលគេថតបានមកជួទៅដាក់ប្រៀបធៀបជាមួយយុវជនថៃកំពុងតបតកម្មឬយុវជនហុងកុងយុវជនកូរ៉េទៅប្រៀបធៀបគេអញ្ចឹងមិនត្រូវតំណងទេញោមបើប្រៀបធៀបគេអញ្ចឹងទៅឃើញថាខ្មែរយើងដូចជាយ៉ាប់អូយ៉ាប់មែនទេអាត្មាពេលមើលរូបភាពហ្នឹងហើយអត់បន្ទោសពួកគាត់ទៅវិញមិនមែនថាទង្វើបែបហ្នឹងជាទង្វើមិនសមរម្យទេប៉ុន្តែចេះតែនឹកខ្លោចចិត្តថាកូនខ្មែរវាអត់មានណាគេពយល់ណែនាំពីដើមមកណាអត់និយាយពីឥឡូវមានខ្លះហើយប៉ុន្តែពីដើមមកអត់ប្រោយសោះថាអត់មកដល់ពេលគ្នារស់នៅបែបអត់ខ្ញុំគ្របពូជដែលវាដោះមកចំការក៏គ្មានអ្នកមើលថែក៏គ្មានជួរងជីធ្នើស្អីស្អីនឹងគ្មានទាំងអស់គឺថារបៀបដូចរបស់ស៊ីចោលហើយបាច់មកទៅហឹងទៅតាមខ្យល់អញ្ចឹងចំណែកក្របពូជរបស់គេវិញនិយាយពីគេធ្វើដីឲ្យស្អាតគេមានអ្នកមើលថែគេបាញ់ទឹកគេថែទួនរឿងអីគេដោះល្អរឿងអីគេដោះត្រង់ជួរដល់ពេលយើងអត់មិនក៏បានអត់មិនក៏បានហើយសាប់ទៅចាប់យកទៅរូបភាពមកឃើញថាយុវជនយើងអត់កណើតណាស់មើលគេញោមដឹងតែក្មេងថៃថៃគេនិយាយពីនយោបាយតាំងពីនៅក្នុងសាលាម៉ែអើវាក៏និយាយដែរម៉ែអើវាក៏ជាអ្នកសកម្មក្នុងរឿងជាតិដែរគ្រូវាក៏ជាអ្នកសកម្មក្នុងរឿងជាតិដែរមិនមែនគ្រូយើងហាមគាត់ដែរកុំនិយាយរឿងជាតិច
ាមួយខ្ញុំខ្ញុំគ្រូផ្សេងអីចឹងអត់ទេគ្រូគេក៏អញ្ចឹងម៉ែអើគេក៏អញ្ចឹងមនុស្សចាស់ណាអាហ្នឹងចូលដល់វេនត្រូវបន្ទោសមនុស្សចាស់គ្រូគេក៏អញ្ចឹងម៉ែអើគេក៏អញ្ចឹងហើយគេទទួលគេទទួលវប្បធម៌និងកម្រិតនឹងតាំងពីនៅក្នុងសាលាមេះហ្នឹងគេធំទៅធំទៅមិនធំដោយវប្បធម៌គិតជាតិដល់ពេលមានបញ្ហាកើតឡើងឬអីគេមិនចូលរួមស្រោះដៃស្រោះជើងដល់ពេលយើងកូនចៅខ្មែរគ្មានអាណាដែលនិយាយរឿងជាតិឲ្យស្ដាប់ហ្នឹងតាមស្រុកតាមស្រែវិញវាហាមតែឃើញកន្លែងហ្នឹងតែឃើញជាក្តៅចិត្តញោមញោមផ្លាដែលគាត់ចេះតែបន្ទោសកូនប្រុសកូនស្រីរបស់គាត់ហ្នឹងហាឡើងអនកណិតហាឡើងថាមិនបាច់ទៅរៀនសូត្រអីទេមិនបាច់ប្រឹងគិតជាតិអីទេគិតទៅរោសេទៅរោសេបានលុយទៅគិតជាតិវាខាតលុយឲ្យតែកំណត់អាក្រក់អញ្ចឹងកំណត់អនអញ្ចឹងបានតែខ្លួនឯងរស់នៅលំបាកនោះប្រងឲ្យកូនរស់នៅលំបាកយ៉ាងទៀតបើខ្ញុំមិនគិតជាតិជាមុនតែអារោសេវាមិនទៅមុខទេរោសេឆ្លៀតឆ្លៀតទៅសពថ្ងៃនោះមករស់ទៅប៉ុន្តែរឿងជាតិត្រូវតែគិតត្រូវតែគិតជាចំណុចចាប់ដើមដំបូងត្រូវគិតរឿងជាតិសិនត្រូវគិតកន្លែងឈរសិនចាំគិតរឿងខ្លួនឯងបើថាកន្លែងនឹងវាស្អាតហើយយើងមានសិទ្ធិស្អាតហើយសុខភាពយើងវាល្អហើយបើនៅបើដីនឹងដីកលងទេពាត់ជុំវិញសិបាឡាសិភក់ច្រមទេកុំសង្ឃឹមថាបានសុខភាពល្អវាអញ្ចឹងដែរណាហើយសារបញ្ញោមញោមខ្លះនឹងហាឡើងសិតទៅពងវៀងសិតទៅដាក់សម្ពាធអាងភាពជាម៉ែជាឪនឹងឲ្យកូននេះអាត្មាមិនចេះតែនិយាយទេរឿងពិតក្មេងៗអ្នកស្គាល់នេះសិតទទួលពិតរឿងអញ្ចឹងម៉ែថាឲ្យគិតរឿងជាតិម៉ានេះចេះចុះជួនកាលក៏កំឡាជួនកាលក៏ហាមជួនកាលក៏ផ្ដាច់របបចាយលុយអញត្រូវធ្វើតាមអញបាច់រៀនបាច់សូវទេបាច់ទៅចូលរួមស្អីទេមើលសាយងចុះខ្ញុំគិតមើលបើដូនតាគេអញ្ចឹងហើយថាបើយើងទៅចាប់យករូបភាពកូនកូនខ្មែរមកជួទៅប្រៀបធៀបជាមួយនឹងកូនចៅថៃកូនចៅកូរ៉េដែលម៉ែអើគេផ្គងមករហូតណាតើវាសមទេអត់ទេណាមើលរូបភាពនឹងទៅនឹកអណោចអណោចក្នុងចិត្តអណោចក្នុងចិត្តថាយុវជនយើងវាមិនមែនជាក្របពូជដែលវាស្អុយពីកណើតមកអញ្ចឹងទេអាពូជគេក៏អញ្ចឹងដែរបើគ្មានអណាថែទាំមើលថែដាស់តឿនវាទេវាស្អុយដូចតែគ្នានោះបលែងឲ្យវារស់តាមធម្មជាតិមើលដូចតែយើងអញ្ចឹងខ្មែរយើងមិនចាប់ដល់ប៉ុណ្្នឹងទេនេះខ្ញុំតែមានមេបាអ្នកបដោះវាមានទឹកចិត្តវាដឹងដូចតែគ្នានោះវាងើបដូចតែគ្នានោះវាត្រង់ក៏ទុយដូចតែគ្នានោះអាកន្លែងនោះត្រូវបន្ទោសខ្លួនយើងឲ្យយើងកើតមកមុនគេនោះតែយើងបានបដោះវាអត់បានយើងចេះតែចាប់យករូបភាពវាអូយុវជនយើងបែកស្លុយលេងតែតេតប់លេងតែកីឡាលេងតែលបែងលេងតែបាល់ទាត់ដើរផឹកស៊ីផឹកស្រាសួរថាម៉ែអើវាដែរទូមានមានមេបាណាដែរទូមានវាអត់ទេអត់មានផងហ្នឹងហើយយើងទៅយករូបភាពហ្នឹងទៅប្រៀបធៀបមួយកូរ៉េតែមិនបើថាយើងនឹងវាវឹកហាត់កូនណាប៉ុនកូនយើងវាមិនទៅមុខសោះអើវាគោតប្រៀបធៀបដែរនេះមើលគេពូជយើងពូជអន់ណាបងអានឹងយើងនិយាយរឿងពូជខ្មែរណាពូជអន់ខ្ញុំបើខ្មែរពូជអន់មិនមែនបុរាណដីយើងធំជាងគេទេហើយមិនមែនខ្មែរយើងទៅកសាងកសាងស្អីវត្ថុដែលគេធ្វើម្បានពិភពលោកគេធ្វើម្បានយើងធ្វើបានពូជណាអន់ខ្មែរយើងមិនមែនពូជអន់ទេបើនិយាយពូជប៉ុន្តែមកវាអត់មានអ្នកបដោះវាមានអ្នកថែពូជខ្ញុំយល់ទេបើមាននោះមិនមែនអន់ទេមួយមួយគឺខ្លាំងហ្មងបើមានអ្នកបដោះវាល្អមួយមួយគឺខ្លាហានហ្មងស៊ូទៀតខ្លាហានទៀតខ្ញុំមើលខ្មែរសម័យសាធារណរដ្ឋបើអាហ្នឹងនិយាយពីរឿងអ្នកដែលអ្នកដែលឆ្លាញ់ជាតិពិតដែលមានកណើតពិតណាមិនអន់ទេខ្ញុំមើលប្រសងខ្មែរពីសម័យមុនមិនមែនអន់ទេប៉ុន្តែវាតិចពេកបានឈ្នះគេនោះអាយ៉ាប់វាច្រើនឥឡូវខ្ញុំសាក់គិតគូនិយាយពីរឿងជាតិពីរឿងសង្គមបដោះកូនចៅបងខ្ញុំមើលហើយបើថាយើងធ្វើអញ្ចឹងដុតដៃដុតជើងគ្រប់ទៅគ្នាហើយគ្រូក៏អញ្ចឹងម៉ែអើក៏អញ្ចឹងលោកក៏ទេសនាអញ្ចឹងឲ្យស្អាតបើកូនខ្មែរយើងអត់ទៅមុខសោះអើវាគួរបន្ទោសទៅធ្វើម៉េចទេពូជយើងប៉ុន្តែបើគ្មានអ្នកណាធ្វើផងនេះឲ្យស្អាតបើដឹងតែពីបន្ទោសគ្នាយកទៅរូបភាពទៅអញ្ចឹងថាវាសមអត់អត់ទេខ្ញុំអត់សមទេអាត្មាមើលទៅថាមិនគួរប្រៀបធៀបទេមនុស្សចាស់មិនគួរយករូបភាពមកទៅប្រៀបធៀបទេ
កូនខ្មែរគ្នាណាគេហាស្ដីផងឲ្យគ្នាទៅដោះឯងមិនវាមិនដោះឯងទេខ្ញុំវាមិនដោះឯងទេគេតោះតែមានអ្នកបដោះធម៌របស់ព្រះព្រះអង្គនិយាយរឿងហេតុផលតោះតែមានហេតុបានមានផលតោះយើងបដោះវាជាហេតុដល់ពេលចិត្តស្នេហាជាតិគិតសង្គមមេត្តាភូមិរបស់វាវាជាផលឲ្យយើងបើយើងមិនសាងហេតុវាទៅមានផលហ្មងអាណាសុកសុកកើតមកគ្រប់គ្នាគ្រប់ខេត្តទាំងក្មេងទាំងចាស់សត្វប្រពួតលមូតដៃគ្នាគិតរឿងជាតិវាមិនអាចទេវាកើតមកវាត្រូវតែពលយ៉ាងឯងថៃក៏យ៉ាងដែរបើគ្មានណាគេបដោះទេពលយើងយើងទេអាសាសនោះវិញយើងយើងទៅទៀតកូរ៉េក៏តែយ៉ាងដែរពលដូចតែគ្នាចិនក៏យ៉ាងដែរខ្ញុំឃើញចិនពីដើមអត់កណៅដូចតែគ្នាតាប៉ុន្តែឥឡូវចិនគេខ្លាំងកាលសម័យមុនចិនពីដើមកណៅទេចិននោះចិនគេជន់អាប្រទេសធំជាងគេឯងប៉ុន្តែគេជន់ពេញបន្ទុកឥណ្ឌាក៏យ៉ាងឥឡូវគេចាប់ដើមងើបរីសាដូនតាគេដឹងគេសម្ាល់មើលពីស្ថានភាពស្រុកទេគេមិនអាចរស់នៅពឹងពីអំណោយផលធម្មជាតិរបស់ដោះឯងត្រីចាប់មកផ្ទះដោយដូនតាយើងទៀតទេគេដឹងថាបើពូជសាសមួយគេមួយពលរដ្ឋគេចេះដឹងតិចមានកម្រិតការយល់ដឹងតិចជាងប្រទេសដទៃទេមុខជាទុកហើយអញ្ចឹងត្រូវមានស្មារតីគេរឺរើសគេបានរស់នៅស្រួលគេដឹងកន្លែងនោះដូនតាគេសម្រុកមកយូរហើយគេសម្រុកពយលពលរដ្ឋគេគេសម្រុកកែប្រែពលរដ្ឋគេជាង100ឆ្នាំទៅហើយណាខ្ញុំបដិវត្តគំនិតស្អីស្អីការកែប្រែគំនិតពលរដ្ឋគេជាង100ឆ្នាំមកហើយប៉ុន្តែយើងនឹងវាអត់មានអញ្ចឹងបាទតើបើឥឡូវមានដែរប៉ុន្តែមានតិចតិចអញ្ចឹងហើយសួរទៅបន្ទោសយុវជនមិនអង្គុយទៅបន្ទោសកូនខ្មែរអញ្ចឹងស្រែទៅនឹងស្អីទេកូនខ្មែរយើងអញ្ចឹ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 ងប៉ុន្តែយើងមិនធ្វើវាផងវាបានផលយ៉ាងម៉េចនេះនិយាយកន្លែងហ្នឹងដល់កន្លែងហ្នឹងអាត្មាត្រូវនិយាយតទៀតថាបណ្ដាអ្នកដឹងរឿងជាតិដែលចាំបាច់ជាងគេគឺអ្នកដឹងរឿងជាតិអ្នកដឹងបញ្ហាជាតិបន្ទាប់ពីអ្នកដឹងបញ្ហាហើយអ្នកដែលចាំបាច់លើសនឹងទៀតគឺអ្នកដឹងថាដោះស្រាយតាមផ្លូវណាបន្ទាប់ពីអ្នកដែលដឹងថាត្រូវដោះស្រាយតាមផ្លូវណាហើយចាំបាច់ជាងនឹងទៀតគឺអ្នកដែលមានទ្រព្យមានយសមានមុខមានមាត់មានឥទ្ធិពលក្នុងសង្គមក៏លបត់អ្នករៀនសូត្របានច្រើនអ្នកមានកេរឈ្មោះអីចឹងទៅផុតអំពីនឹងមកថាណាណាគឺអ្នករស់នៅស្រាលអ្នកណារស់នៅស្រាលគឺលោកសងបន្ទាប់ពីលោកសងមកថាណាណាទៅគឺអ្នកមានទ្រព្យពួកអ្នកក្រគាត់បញ្ហាជីវភាពខ្លាំងពេកប៉ុន្តែអ្នកមានទ្រព្យដូចអ្នកក្រងអីចឹងណាគាត់មានពេលវេលាទំនេរគាត់អាចរស់បានបើសិនជាគាត់មិនធ្វើការ24ម៉ោងគាត់អាចរស់បានដែរគាត់ធ្វើការមួយខែជុំមួយខែក៏អាចរស់បានដែរអ្នកនឹងសំគួរជាងគេព្រោះណៃទំនេរណៃស្រាលជាងគេប៉ុន្តែអ្នកដែលស្រាលជាងនឹងមានតែលោកទេលោកចាស់លោកចាស់គ្រូព្រះអង្គដែលកំពុងចូលរួមមើលគណៈថាមានតែលោកទេលោកខ្មែរយើងមានតិចទេបើសិនជាឧទ្ធរមកទោះនិយាយលេងមិនមែនទៅចង់បដិវត្តស្អីប្រឆាំងអីតែចង់និយាយថាបើសិនជាគិតជាប៉ណាលោកខ្មែរយើងមិនតិចទេមកប៉រាប់ម៉ឺនអង្គចូលដល់ប៉មួយប៉ណ្ណាប៉ណ្ណីមកជាហៀងប្រទេសមានតែលោកដែររស់នៅស្រាលជាងគេអាចយើងផាត់លោកនេនតូចតូចនៅលោកតាចាស់ចាស់ចេញទៅ50000អង្គផាត់30000អង្គចេញទៅ60000អង្គផាត់30000សល់30000 30000អង្គមិនតិចទេណាប៉ុន្តែអត់យ៉ាងឲ្យរស់នៅលើវាបតកង្វល់ដែរហ្នឹងគេធ្វើគេខំឲ្យបោះរត់នៅស្រាលគេចាំបាយអត់ព្រមយ៉ាងដាក់ខ្លួនឲ្យមានភារៈរឿងមុខរឿងមាត់ឡើងតណៃឡើងតណៃនោះដូចគេដូចឯងជាប់សម្ពាធធ្វើអីកើតបើលោកខ្មែរពីមុនប្រសងពីមុនដូចណាជួនណាតអីគឺជុំអ៊ុំសុំល្វីអែមពួតតាតម៉ាំងសេះអីចឹងសេកនាងកំតោពួកលោកទាំងអស់ហ្នឹងមកខ្លួនមកខ្លួនដល់ពេលលោកមកខ្លួនខ្លួនណាដាក់សម្ពាធលោកសូម្បីតែស្ដាច់ដាក់សម្ពាធលោកបានមកស្ដាច់ណាដាក់សម្ពាធលោកបានមកអាចទៅដាក់សម្ពាធមន្ត្រីអញ្ចឹងចូលបានប៉ុន្តែមិនអាចដាក់សម្ពាធលោកបានទេទៅធ្វើអីលោកបើលោកមិនត្រូវកាយស្ដាច់ផងមិនចាដល់ពេលយើងខំប្រឹងចូលមកបោះឲ្យផុតពីសម្ពាធ
ភាពជាកញ្ចាស់គេបោះអ្នកស្រុកហ្នឹងហើយសាប់មកជាអ្នកបោះជាប់តំណែងជាប់មុខជាប់មាត់អញ្ចឹងជួយជាតិយ៉ាងម៉េចມັນជាប់មាត់ជាប់ມັນយ៉ាងណែញ៉ាំរស់នៅខ្លួនមួយហ្នឹងហើយគ្មានសម្ពាធគ្មានតំណែងគ្មានមុខគ្មានមាត់ឲ្យស្រួលហ៎មានតែខ្លួនខ្លួនទៅណាក៏បានដែរគ្មានណាដាក់សម្ពាធបានទេចេញពីទៅមួយទៅមួយចេញពីកន្លែងមួយទៅមួយបណ្ដាលអ្នកដែលគួបណ្ដាលអ្នកគិតជាទាំងអស់ហ្នឹងដែលចាំបាច់ជាងគេមានតែលោកហ្នឹងហ្មងមានតែលោកទេហើយអ្នកដែលហើយសួរទៅទៀតចុះចុះបណ្ដាលអ្នកដែលដឹងបញ្ហាជាតិអ្នកដែលមានដំណោះស្រាយសម្រាប់ដោះស្រាយរឿងជាតិនិងអ្នកដែលមានទ្រព្យធនបន្ទាប់មកគឺអ្នកដែលរស់នៅស្រាលជាងគេតើណាចាំបាច់ជាងគឺមនុស្សចាស់ណាខ្ញុំមនុស្សចាស់ចាំបាច់ជាងមនុស្សក្មេងហើយតែបានថ្មត្រូវនិយាយយ៉ាងខ្មែរយើងមនុស្សចាស់គិតផ្លេគិតខុសបើចាស់ពួកអឺរ៉ុបគេប្រញាប់គិតរឿងជាតិណាគេបង្ខំណាព្រោះហេតុអីបានថាអញ្ចឹងគេថាខ្ញុំចាស់ហើយបើខ្ញុំមិនព្រមប្រញាប់ធ្វើក្នុងពេលឥឡូវហ្នឹងទេតើមានពេលវេលាណាបានធ្វើទៀតបើខ្ញុំចាស់ហើយហ្នឹងជនជាតិគេពេលគេចាស់គេត្រូវតម្រុកធ្វើល្អសម្រុកគិតដល់ប្រយោជន៍ក្មេងៗដោយសំអាងថាគេចាស់ហើយបើគេនៅក្មេងគេមិនសូវចាំបាច់គិតពេកទេដោយសារគេនៅសល់អាយុវែងខ្ញុំយល់ទេនៅមានការប្រមាថថាអញ្ញនៅអាយុវែងទៀតបីมันចាំបាច់ត្រូវគិតពេកដល់ពេលចាស់ទៅសម្រុកជាងគេជាងឯងមកដល់ខ្មែរយើងអត់អញ្ចឹងចាស់ទៅទៅគេគិតថាអើយខ្ញុំចាស់ហើយរឿងនឹងរឿងរបស់ក្មេងៗវាទៅអញ្ចឹងវិញតាមពិតអត់ទេខ្ញុំមនុស្សចាស់ហ្នឹងគួរគិតជាងគេកុំសំអាងត្រង់រឿងឈឺរឿងកាត់រឿងវ័យរឿងស្អីហ្នឹងសាប់បលែងចោលអត់អញ្ចឹងទេតែញោមបលែងចោលក្មេងៗរបស់ញោមវាដោះទៅដោយតែញោមខ្ញុំមនុស្សចាស់សំគួរជាងគេបងអស់អ្នកកើតមុនសំគួរជាងអ្នកក្រោយសំគួរព្រោះហេតុអីទី1ព្រោះថាអាយុយើងខ្លីហើយពេលរបស់យើងខ្លីសំគួរធ្វើជាងគេដល់ពេលទី2សំគួរព្រោះយើងជាអ្នកបង្កើតភារៈឲ្យពួកវាញោមជាម៉ែជាឪរបស់វាទាំងអស់ជាតាជាពូជាមីងជាអ្នកបង្កើតពួកវាមកហើយសង្គមរបស់យើងដុតដាបមកពេលឥឡូវហ្នឹងមកពេលយើងមិនកែប្រែដល់ពេលយើងនឹងឲ្យអ្នកសាងបញ្ហាឲ្យក្មេងក្មេងវាគ្មានកំហុសទេអញ្ចឹងញោមក្មេងវាគ្មានកំហុសវាកើតមកភ្លាមសារស្រុកមានបញ្ហាមកមកលៀនចំពុកដាក់វាស្រេចអញ្ចឹងមកពីយើងមនុស្សចាស់ញោមអ្នកសាងបញ្ហាឲ្យវាពីដើមមកញោមប្រោបោផ្ទះទេអញ្ចឹងញោមបងគេញោមប្រោបោផ្ទះដែរទៅចាំមើលអាក្មេងៗតូចតូចអាគ្នាតែមិនចេះវាងដីណាផ្ទះมันបោมันជូតมันលៀងมันមើលថែដល់ពេលសម្រាមចូលញុកបាក់បែកខ្ទេចខ្ទាំពេញហ្នឹងទៅដល់ពេលអាតូចមកវាធំឡើងផ្ទះយើងក៏ចាស់ស្រេចមករបស់ហ្នឹងខូចស្រេចមកយើងមិនមើលมันថែវាมันថែធួនវាយើងជាមនុស្សចាស់នេះអ្នកហ្នឹងចាំបាច់ជាងគេខ្ញុំស្ដាប់បានណាដែលវាផ្សេងអំពីចាស់ពួកអឺរ៉ុបចាស់ពួកអឺរ៉ុបអត់អញ្ចឹងចាស់ពួកអឺរ៉ុបពេលណាដែលគេគិតតែខ្លួនឯងចាស់គឺគេប្រញាប់ហ៎ញ៉ាំបានខំប្រឹងរកស៊ីសល់ទ្រព្យហើយក្រោយគេប្រញាប់ទៅជួយអង្គការនេះជួយអង្គការនោះដូចជប៉ុនជួយយើងអញ្ចឹងណាដល់ពេលយើងទៅសួរគេហេតុអីបានអ្នកឯងធ្វើអញ្ចឹងអ្នកឯងចាស់ហើយមករវល់រឿងជាតិទៀតមែនមករវល់រឿងគេមែនមកពីគាត់សំអាងថាខ្ញុំចាស់ហ្នឹងហើយបានត្រូវគិតជាងគេហ្នឹងពួកអាយុវាខ្លីបើខ្ញុំនៅក្មេងវាមិនប្រមាណទេតែឥឡូវវាខ្លីហើយសល់ពេលតិចមួយយ៉ាងព្រោះខ្លួនឯងជាមនុស្សចាស់ហើយអ្នកសាងបញ្ហាឲ្យអ្នកក្មេងក្មេងកើតមកនឹងញោមនៅមួយគ្នាកើតកូនមកកូនរបស់ញោមមានតាន់ដឹងរឿងជាតិនេះណាវានៅក្នុងផ្ទៃរបស់យើងវាដឹងរឿងជាតិពីកាលវាដឹងថាស្រុកយើងមានបញ្ហាណាវាដឹងផងដល់ពេលបើកភ្នែកមកប្រិចដឹងធំក្តីឡើងទទួលបន្ទុកស្រាច់មកហើយសាក់មនុស្សចាស់អត់ទួខុសត្រូវទៀតបកលឲ្យតែគ្នាដូចក្មេងអាយុ12 13 14កំពុងតែពេញរៀនទៅតូចវាទៅធ្វើម៉េចបើញោមមិនគិតឲ្យវាតើវាទៅធ្វើម៉េចអានឹងវាជាការងាររបស់ញោមការងាររបស់មនុស្សចាស់
ឥឡូវនិយាយត្រឡប់មកវិញខ្ញុំចង់និយាយថាតើអ្នកណាដែលជាប់ដោយនយោបាយអ្នកណាដែលត្រូវតែគិតរឿងជាតិខ្មែរគឺអ្នកដែលជាខ្មែរឬមិនមែនខ្មែរក៏ដោយចូលសញ្ជាតិខ្មែរប៉ុន្តែជាអ្នកដែលជាប់ដោយប្រយោជន៍ខ្មែរវាលែងតើអ្នកឯងមានឈាមជាតិខ្មែរមែនមិនដឹងទៅហៅអ្នកឯងឲ្យគិតជាតិខ្មែរដោយមនោចេតនាបែបបើអ្នកឯងចូលសាសគេបាត់ហើយហ្នឹងចូលសញ្ជាតិអាមេរិកចូលសញ្ជាតិអូស្ត្រាលីចូលសញ្ជាតិបារាំងចូលសញ្ជាតិកាណាដាអស់ហ្នឹងបាទតើបាទទៅបីជាប់ឈាមជាមួយគ្នាពីមុនក៏ដោយប៉ុន្តែហៅថាម៉េចទៅហៅមកយ៉ាងម៉េចសំអាងត្រង់ឈាមឲ្យអ្នកឯងមកគិតមិញបើអ្នកឯងមិនដែរជាប់ប្រយោជន៍ខ្មែរផងគេទទួលប្រយោជន៍ពីសាសគេផ្សេងហ្នឹងដល់ពេលចឹងអើយើងមិនដឹងទេបាទគេមិនគិតក៏មិនដឹងទៅបន្ទោសអ្នកនៅក្រៅយ៉ាងម៉េចប៉ុន្តែអ្នកដែលនៅដែនដីខ្មែរទទួលប្រយោជន៍ពីខ្មែរទាំងអស់ខ្មែរបានឯករាជ្យខ្មែរបានអធិបតេយ្យទើបមានលំនឹងនៃការរស់លំនឹងនៃជីវិតលំនឹងនៃសេដ្ឋកិច្ចមានអធិបតេយ្យភាពជាតិមានបូរណភាពទឹកដីទើបមានលំនឹងនៃសេដ្ឋកិច្ចនិងមានលំនឹងនៃជីវិតដល់ពេលសេដ្ឋកិច្ចមានលំនឹងជីវិតមានលំនឹងទើបមានសុខផ្លូវកាយនិងសុខផ្លូវចិត្តដល់ពេលសុខផ្លូវកាយនិងសុខផ្លូវចិត្តហ្នឹងជាទួមង្គលជាទួសុភមង្គលដែលក្មេងៗគ្រប់គ្នាចំណាំនិយាយថាខ្ញុំសូមឲ្យមានគូស្វាមីតទៅមានទ្រព្យរស់នៅមានសុភមង្គលបើជាតិហ្នឹងវាអត់មានអត់មានសុភមង្គលទេណាឯងចាប់ដៃគ្នាហ្នឹងក៏វាគ្មានសុភមង្គលដែរយើងមានសុភមង្គលតែពីអ្នកប្តីប្រពន្ធក្នុងបន្ទប់ហ្នឹងអីសុភមង្គលជាមួយប្តីប្រពន្ធនៅក្នុងផ្ទះហ្នឹងចុះចេញក្រៅផ្ទះទៅធ្វើការងារប្រឈមរឿងផ្សេងផ្សេងតាមមានសុភមង្គលដែរមកវិញបើមុខជួដូចតែគ្នាហ្នឹងជួបបញ្ហាវាអត់មានសុភមង្គលទេបើជាតិនឹងគ្មានសុភមង្គលទេពួកយុវជនគ្មានសុភមង្គលទេចាប់ដៃគ្នាទៅមើលចិត្តគ្នាទៅចាប់ដៃគ្នារកស៊ីទៅសំទ្របទៅសំប៉ាណាដូចគ្មានសុភមង្គលដែរព្រោះហើយព្រោះជាតិវាអត់មានសុភមង្គលអញ្ចឹងណាដូចផ្ទះមួយហ្នឹងសក់សំបុកពេញពីងហ្នឹងថាបើយើងចង់ឲ្យបានខ្យល់ដកដង្ហើមល្អចិត្តស្រស់ស្រាយធ្វើមិនក៏វាមិនស្រស់ស្រាយដែរចិត្តនេះវាមិនស្រស់ស្រាយទេវាមិនស្រស់ថ្លាទេបើផ្ទះហ្នឹងសក់ធ្លុយវត្តជុំវិញដីហុយចុកអញ្ចឹងវាមិនស្រស់ស្រាយទេវាមិនអាចធ្វើរួចទេវាខុសអានឹងវាអញ្ចឹងដែរណាបណ្ដាលអ្នកដែលត្រូវតែគិតបណ្ដាលអ្នកដែលត្រូវតែគិតជាតិខ្មែរណាគឺខ្មែរទាំងអស់ដែលជាប់ដោយប្រយោជន៍ខ្មែរហ្នឹងតើអ្នកណាដែលចាំបាច់ជាងគេបន្តដែលត្រូវតែហត់នឿយជាងគេសំខាន់ជាងគេគឺអ្នកដែលដឹងបញ្ហាជាតិខ្ញុំក្នុងនាមជាអ្នកដឹងណាយើងអាចនឹងទឿនអ្នកមិនដឹងយើងអាចនឹងអន់ចិត្តចំពោះអ្នកមិនដឹងប៉ុន្តែមិនត្រូវធ្វើការប្រចាំខ្មែរដូចតែគ្នាគិតអីតាអញវាហត់តែងាប់អានោះវាមិនរវល់អីផងគ្នាវាមិនដឹងណាខ្ញុំមិនដឹងប៉ុន្មានអ្នកស្រុកស្រែខ្លះក៏ដឹងទេនៅតាមស្រុកតាមស្រែវិញក៏ដឹងបងជាពិសេសដឹងរឿងយួនអត់ដឹងពីវិធីរបស់យួនក្នុងការយកលេបរបស់ខ្មែរនេះនិយាយចំចំចឹងដឹងទៅលាក់បាំងអីទេប្រកបពេញទឹកពេញដីនឹងចង់លេបដែនដីខ្មែរយើងហ្នឹងអាយួនហ្នឹងយួនកតោបហ្នឹងខ្មែរខ្លះអត់ដឹងទេជាពិសេសអ្នកគ្រប់ត្រួតណាប្រជាធិបតេយ្យហត់ដឹងទេគាត់មានគុណមានអីណាមិត្តភាពរបស់គាត់ណោះសរុបបែងដៃនេះផឹកស្រាណោះមានអាខ្យល់អីទេខ្លះនោះអត់ដឹងមែនណាបើសិនគាត់ដឹងមែនគាត់មិនស្រឡាញ់ខ្មែរទេណាណាទៅចង់បាត់ប្រទេសរបស់ខ្លួនឲ្យសោះគេយកមិត្តភាពប៉ុណ្ណាក៏ដោយតែយកប្រទេសអញឲ្យទេអញខឹងហើយប៉ិនវាអត់ដឹងឥឡូវយើងទៅបន្ទោសអ្នកមិនដឹងមិនឲ្យទឿនទេគឺទឿនគឺបញ្យលគឺប្រាប់ប៉ុន្តែទៅដាក់បន្ទុកទៅយកខ្លួនឯងទៅប្រៀបធៀបតើតឯងធ្វើដូចអញដែរអត់អញ្ចឹងទេគឺអ្នកឯងត្រូវហត់ជាងគេនឹងហើយព្រោះក្នុងនាមជាអ្នកដឹងបន្ទាប់ពីនឹងមកតើអ្នកណាដែលចាំបាច់ជាអ្នកដឹងទៀតអ្នកឯងដែលដឹងថាជាតិមានបញ្ហាហើយដឹងពីវិធីដោះស្រាយទៀតអ្នកដែលឆ្លាតជាងគេមានទស្សនៈវិស័យគំនិតល្អអ្នកនឹងត្រូវចាំបាច់ជាងគេទៀត
បន្ទាប់បន្ទាប់ពីលើហ្នឹងទៀតអ្នកដែលមានទស្សនវិស័យល្អហ្នឹងបណ្ដាអ្នកមានកំណត់ល្អដល់ដូចគ្នាតើណាដែលចាំបាច់យ៉ាងនេះគឺអ្នកមានទ្រព្យពួកអ្នកខ្លះមានតែកំណត់ប៉ុន្តែវាត្រូវការចាយទ្រព្យត្រូវការចាយធនធានទើបអាចជួយជាតិបានមានពេលខ្លះណាត្រូវការតំណែងត្រូវការមុខមាត់ត្រូវការភាពជាអ្នកល្បីល្បាញមានប្រជាប្រិយតេកទាញមនុស្សបានច្រើនមានពេលខ្លះត្រូវការធននឹងអញ្ចឹងណាដូចជាការនិយាយមួយខ្មែរហ្នឹងអ្នកមានមុខមានមាត់មានប្រជាប្រិយអ្នកដែលគេធ្លាប់ដឹងលើច្រើនអ្នកហ្នឹងបើសិនបើមានប្រាជ្ញាជាងគេគឺចាំបាច់ជាងគេទៀតបន្ទាប់ពីលើនឹងទៀតថ្លៃពីលើនឹងទៀតហោះពីលើនឹងទៀតតើណាណាគឺអ្នកទំនេរជាងគេអ្នកទំនេរជាងគេមានតែលោកទេខ្ញុំគណថាមានតែលោកទេបន្ទាប់ពីលោកទៅគឺពូអ្នកមានអ្នកមានមានឱកាសមានពេលវេលាជាងអ្នកក្រអញ្ចឹងណាអ្នកមានមានឱកាសមានពេលវេលាច្រើនជាងអ្នកក្រពូអ្នកក្រវាមានបញ្ហារឿងចាំកាពះក្រពេកអ្នកខ្លះរហូតដល់ធ្វើការតាមមរស់24ម៉ោងបានតាមកាពះវាអសល់ពេលក្នុងការគិតទេអសល់ពេលក្នុងការសិក្សាអសល់ពេលក្នុងការតាមដានទេដល់ពេលអញ្ចឹងមានតែលោកទេខ្ញុំគណថាមានតែលោកហើយបើលោកគាត់ថាកូនចៅព្រះមិនត្រូវនឹងវល់នយោបាយខុសទៀតឲ្យនយោបាយខុសទៀតនយោបាយគឺវិធីដោះបញ្ហាលំចាស់ទាំងភាសាទាំងអត្តន័យគឺអញ្ចឹងឥឡូវខ្ញុំកណាប្រែភាសាស្ដាប់នយោបាយមកពីពិធានយៈនិងឧបាយយៈឥឡូវខ្ញុំតន់និយាយពីទៅឧបាយណានយៈមានន័យថាម៉េចនយៈដែលយើងចំណាំនិយាយថាន័យនោះមានន័យថាម៉េចអ្វីដែលគេត្រូវដោះអ្វីដែលគេត្រូវស្រាយហៅថាន័យតើស្អីទៅគឺបញ្ហាភាសាបាលីណាអ្នកណាយល់អត់វាអាមួយអត្តន័យផ្សេងអាមួយទៀតន័យក្នុងទីហ្នឹងគឺសំដៅយកអ្វីដែលត្រូវតែដោះត្រូវតែកែវាបញ្ហាហៅថានយោហៅថាន័យដល់ពេលឧបាយប្រែថាវិធីសម្រាប់ពុទ្ធព្រះអង្គឃើញថាបើព្រះអង្គឃើញថាបើព្រះអង្គទៅជួយកសាងជាតិមនុស្សដោយការរកបាយរកទឹកប្រាប់ពីវិធីរកស៊ីវាមិនចប់មិនហើយទេងាប់កើតវាអត់ចប់ទេមនុស្សមានស៊ីមានចប់ទៅវាជ្រុះគ្នាដដែលហ្នឹងຕົកដដែលទេដល់ពេលយកព្រះអង្គចង់គោះគល់ហ្មងចង់កះឬគល់ហ្មងកំតិចឬគល់ហ្មងតើគោះស្អីទៅគោះភាពល្ងងកំតិចភាពល្ងងដល់ពេលយកព្រះអង្គមកដាក់គោលដៅណាតើស្អីជាន័យសម្រាប់ពុទ្ធគឺអវិជ្ជាបោះសัตว์ញ៉ាំព្រះអង្គសំបារមីដើម្បីដោះស្រាយតែភាពល្ងងឯងមានទេសនាទេដល់ពេលវិធីក្នុងការដោះស្រាយភាពល្ងងបោះសัตว์ហ្នឹងគឺធម្មទេសនា45ឆ្នាំហើយនឹងប្រាប់ពិខុឲ្យទេសនាតមកទៀតណាតើពុទ្ធធ្វើនយោបាយឬទេពិខុសងបន្ទាប់ពីពុទ្ធមានព្រះរហន្តជាដើមតើលោកធ្វើនយោបាយទេលោកធ្វើប៉ុន្តែក្នុងរូបភាពមួយដែលវាមិនអិតជាងរូបភាពយើងឥឡូវយើងដោះស្រាយពីកំណត់ផងដោះស្រាយពីបាយពីទឹកផងប៉ុន្តែសម្រាប់ប្រសាមពុទ្ធអាចនិយាយបានថាព្រះអង្គមិនបានទៅជួយដោះស្រាយរឿងបាយទឹកស្អីទេមិនបានទៅប្រាប់ថានេះរកស៊ីចេះណាកសាងស្ពានសាលារៀនស្អីស្អីយ៉ាងអត់ទេព្រោះវាធ្វើឲ្យពេលវេលាព្រះអង្គខ្ជះខ្ជាយព្រះអង្គសម្រុកទៅរកទៅរឹសគល់ទេព្រះអង្គទៅដោះស្រាយភាពល្ងងរបស់សត្វបើគិតថាសត្វអស់ភាពល្ងងទៅវាស្រួលហើយវាអញ្ចឹងណាហើយព្រះអង្គបរិញ្ញឲ្យភិក្ខុធ្វើយ៉ាងដែរតើពុទ្ធនឹងភិក្ខុសង្ឃធ្វើនយោបាយឬទេថាធ្វើនយោបាយតើលោកសង្ឃខ្មែរយើងពីមុនធ្វើនយោបាយទេហើយចុះមកដល់ពេលយើងហេតុតែបានយើងមិនគួរស្អីគេនយោបាយហ្នឹងប្រកបឲ្យទៅវាយទៅទាត់ភាក់គេទៅហែកលបងគេទៅហែកស្លាកបាក់គេទៅជេរបចោគេទៅបដូរគេអញ្ចឹងទៅលើកទ័ពចាប់គេបដូរខុសច្បាប់អញ្ចឹងមិនមែនទេមិនមែនអញ្ចឹងទេខ្ញុំកាលណាក៏ថានយោបាយសម្រាប់ប្រសងមាននិយាយពយលអ្នកស្រុកអញ្ចឹងបើមិនដឹងនិយាយឲ្យអ្នកស្រុកយើងឆ្លាតឆ្លៀសអីវែងឆ្ងាយភ្លឺស្វាងអីទេហើយណាគប់ដាស់ស្មារតីអ្នកស្រុកដែរនិយាយពេលណាក៏ដាស់ស្មារតីអ្នកស្រុកឲ្យគិតជាតិគិតសង្គមគិតបងគិតប្អូនគិតមាតុភូមិហើយណាក៏បានប៉ុណ្ណឹងដែរ
បើមិនដឹងថាត្រូវទៅតាមផ្លូវណាទេញោមអើយអាត្មាមិនដឹងទេបើដឹងថាជាតិមានបញ្ហាព្យាយាមឲ្យក្មេងៗនឹងបដោះក្មេងៗនឹងឲ្យងាកមកគិតរឿងជាតិហើយណាក៏បានប៉ុណ្្នឹងដែរនឹងមិនជានយោបាយរបស់លោកនឹងជានយោបាយរបស់លោកបើទៅជាកុហកអាវាពេញលេញជាងនឹងទៀតណាដោយការចូលរួមខ្លះនឹងដែលលោកមិនអាចធ្វើបានផ្ទាល់នឹងវិន័យលោកនឹងអ្នកស្រុកអាចធ្វើបានមិនយ៉ាងហ្នឹងនយោបាយខ្ញុំគណៈគិតថាបណ្ដាលអ្នកដែលគួរគិតជាតិហើយត្រូវតែគិតជាតិទាំងគេនឹងមានតែលោកទេមានតែលោកយើងទេដូចចាស់ខោបអងខំប្រឹងគោះអនាគតនឹងអាចរៀនចប់បរិញ្ញាបត្រខ្លះរៀនអគិសនីខ្លះរៀនវិស្វករខ្លះរៀនគណិតធ្វើគ្រូខ្លះរៀនអសរសាស្ត្រអង់គ្លេសខ្លះរៀនប៊ីសិននេះប្រឹងទៅធ្វើកម្មកប្រឹងទៅធ្វើស្អីបុគ្គលិកក្រុមហ៊ុន AC Leader ស្ទើរគ្មានគម្រោងណាឆ្នាំទីប៉ុណ្ណេះសឹកមានគូឥឡូវគំណានិយាយហួរទៅទៅដល់មានបានប្រពន្ធមួយស្អាតណានាងស្អាតដូចចិត្តហើយរកស៊ីចូលគ្នាទៅបានផ្ទះថ្មីបានឡានបានអីអានោះឧទោសថាអញ្ចឹងគ្រប់គ្នាទៅចុះប៉ុន្តែបើជាតិនឹងដូររលំអាឡ័យតែគិតរឿងនឹងរៀងខ្លួននោះសាប់ខ្មែរយើងខ្លាយទៅជាជំនឿជាតិភៀកតិចមកក្រមរត់ចោលស្រុកមកក្រមឈឺស្លាប់មកក្រមទៀតបាត់មោទនភាពខ្លួនបន្លំចូលសាសគេមកក្រមទៀតក៏រត់ទៅស្រុកក្រៅអស់ទៅមានលុយមានកាក់ឯមកក្រមទៀតមិនដឹងម៉ែមិនដឹងឪណាទេមិនដឹងពូជអីប្រកតដូនតាអញមួយណាអ្នកដឹងនាំអញមួយណាឯណាទៅស្ថាប័នរបស់អញឯណាទៅជាតិអញសាសនាអញដឹងនៅណាទេសរុបទៅសរុបមកជួនជាតិតែជាងគេសាប់តែគេថាប្រកាសប្រាប់ពិភពលោកណានេះគឺជាដែនដីរបស់យួនឬសហព័ន្ធឥណ្ឌូចិននេះជាដែនដីថ្មីដែលក្រមនេះក្រមនេះក្រមប្រមាណគ្រឿងនេះគឺជាក្រមចំណាក់ស្រុកទេឬថាជួនជាតិភេតតិចលើទឹកដីហ្នឹងដោយតែគេចោតកម្ពុជាក្រោមយកតែគិតយ៉ាងម៉េចពេលនោះអីជោគជ័យមួយគ្រួសាររបស់ដូចគុណនឹងទៅរួចដល់ដៃគូរស់នៅសុខសប្បាយទេ10 20ឆ្នាំតទៅមុខរស់នៅសុខសប្បាយទេត្រូវដឹងណាទ្រព្យសម្បត្តិទាំងអស់អាចនឹងគង់វង្សបានហើយនឹងរីកចម្រើនទៅមុខណាលុះតែមានអធិបតេយ្យភាពសិនលោកម្ចាស់អ្នករៀនច្បាប់ត្រូវគិតឡើងហ្នឹងតទៅមានអធិបតេយ្យភាពសិនមានភាពជាម្ចាស់ការសិនបានអារបស់ទាំងអស់ហ្នឹងវានៅតែក្នុងដៃយើងហើយយើងអាចរុញច្រានវាអភិវឌ្ឍវាឲ្យទៅមុខថែមទៀតប៉ុន្តែបាត់តែអធិបតេយ្យភាពមួយហើយទ្រព្យធនទាំងអស់ហ្នឹងណាគឺមិននៅទេបើទោះបីក្នុងពេលឥឡូវយើងខំប្រឹងរកស៊ីប៉ាកែប្រមូលបានមកយើងសិនហ្នឹងអានោះក៏រកស៊ីទៅប្រមូលទៅនោះទៅអានេះក៏អត់ទៅដៃទៅទេទៅបបិលទៅបបិលមកក្នុងប្រទេសហ្នឹងដល់ពេលបាត់អធិបតេយ្យភាពបាត់ភាពជាម្ចាស់អាទ្រព្យទាំងអស់ហ្នឹងវាបាត់ទៅឯងអញ្ចឹងបានអាត្មានិយាយខាងដើមថាខ្មែរយើងខ្លះខ្មែរយើងឆោតល្ងងត្រង់ថាស្រឡាញ់របស់ក្នុងផ្ទះស្រឡាញ់ណាចង់បានលុយបានឡានអូឃើញព្រៃឃើញទឹកឃើញដីទៅតាណានជក់មាត់ស្រឡាញ់ទ្រព្យតែមិនស្រឡាញ់អធិបតេយ្យភាពនៅលើផ្ទះស្រឡាញ់តែរបស់ស្រឡាញ់តែរបស់ក្នុងផ្ទះតែមិនចង់បានភាពជាម្ចាស់ផ្ទះអត់ស្រឡាញ់ទេអាហ្នឹងឆោតដែរញោមបើយើងមិនបានភាពជាម្ចាស់ផ្ទះមិនមានអធិបតេយ្យភាពខ្លួនឯងនេះមិនមានឯករាជ្យខ្លួនឯងការសម្រេចដោយខ្លួនឯងបាននេះសិទ្ធិអំណាចឲ្យមាននេះតើទៅបានទ្រព្យមកពីណាម្នាក់ស្រឡាញ់ណាអាគារផ្ទះសំណង់ឡានម៉ូតូលុយអើយឃើញគេមួយសៀផុសកាណាទៅបានខ្ញុំបានអញ្ចឹងគេនោះជូនកាទៅឃើញគេផុសឡានផុសអីទៅយកទៅឲ្យប្តីមើលបងឯងរកស៊ីមើលឲ្យបានដូចគេមើលឯណានេះស្រីចង់បានណាចង់បានតែរបស់តែមិនចង់បានភាពជាម្ចាស់របស់តើវាជារឿងឈួនលងងប៉ុណ្ណាទៅខ្ញុំហើយមកគិតរឿងជាតិឲ្យបានអធិបតេយ្យភាពសិទ្ធិអំណាចរបស់ខ្លួនឯងអត់ចង់ទេអត់លវលទេស្រឡាញ់តែទ្រាំគិតទៅរកទៅ
គាត់ទៅរកទៅវាបានតាណាវិញបើយើងមិនមានភាពជាម្ចាស់តើបានដល់មកពីណាតើបានដល់ពីណាចង់បានរបស់ក្នុងផ្ទះតែមិនចង់បានភាពជាម្ចាស់ផ្ទះតើវាបានពីណាវិញខ្ញុំសាកគិតមើលតើវាទៅរួចអត់អានោះមិនជារឿងឆោតរបស់យើងមិនអញ្ចឹងឯងអាត្មាចង់និយាយថាចំណុចចង់បង្ហើយក្រោយសម្រាប់អ្នកដែលគួរតើគិតជាតិជាងគេគឺមនុស្សចាស់ហ្នឹងឯងបើទោះបីញោមចូលវត្តចូលវាទៅជាអ្នកបួសក៏ដោយសមាធិសិល3សិល5រៀនអភិធម្មវិបស្សនាក៏ដោយមិនមែនរួចទេមិនមែនថាខ្ញុំធ្វើយ៉ាងហើយខ្ញុំជាប់រឿងនោះហើយមិនគួរមកងាកអីចឹងអត់ចឹងទេមនុស្សចាស់សំខួរធ្វើជាងគេទី1សំអាងត្រង់អាយុតិចលែងបានធ្វើអីទៀតហើយដល់ពេលទី2យើងជាអ្នកសាងបញ្ហាឲ្យវាយើងកើតមុនវានោះយើងមិនដោះស្រាយប្រទេសទុកឲ្យវានោះដល់ពេលយើងមិនយើងមិនសាងវាបញ្ហាគ្រប់យ៉ាងដែលយើងបន្សល់មកយើងមិនជាភារៈរបស់យើងមិនយើងអ្នកបកកើតទោះថោដល់កូនរបស់ខ្ញុំនៅក្នុងពោះអញ្ចឹងមិនទាន់កើតផងនេះកំពុងពោះអញ្ចឹងគ្នាមិនដឹងណាមិនដឹងថាស្រុកនឹងអញ្ចឹងណាបើដឹងថាស្រុកនឹងអញ្ចឹងវាទៅសុំកើតគួរស្រីផ្សេងបាត់ហើយសុំទៅកើតក្រែម្ដងមកម៉ែខ្ញុំសុំទៅបានអត់បើមិនវាហែកពោះមកណាបើសៀមមកវាដឹងស្រុកវាអញ្ចឹងហើយវាអាចសុំបានវាទៅសុំកើតក្រែហ្នឹងមកវាមិនដឹងវាកើតមកទៅដល់ពេលវាកើតមកថាសមាមប៉ាមកអញ្ចឹងមនុស្សចាស់អត់ល្បុនអញ្ចឹងមកថាមានណាគួរជាមនុស្សចាស់ទេមិនដូចពីគេនិយាយថាអូយរឿងជាតិរឿងសង្គមនឹងបានតែពួកយុវជនគេនៅមានកម្លាំងទេបានតែពួកក្មេងក្មេងទេយើងចាស់ហើយ40ហើយបងហើយពូហើយឥឡូវទៅសិលទៅវត្តទៅវាទៅអត់អញ្ចឹងទេណាអត់អញ្ចឹងទេតែមនុស្សចាស់គិតអញ្ចឹងទេខ្មែរយើងងាប់ហើយអត់អញ្ចឹងទេនេះខ្ញុំញោមចិត្តស្លាប់នឹងត្រូវបញ្ញត្តិធ្វើជាងគេបើព្រះនិយាយថាមនុស្សដែលសល់ពេលវេលាតិចពេលវេលានឹងមានតម្លៃណាសម្រាប់អ្នកមានអាយុតិចតែបញ្ញត្តិធ្វើវាទៅពួកអាយុខ្លីបើគេអាយុវែងអាចនឹងប្រមាទនៅក្នុងពុទ្ធធម៌មួយព្រះអង្គនិយាយថាបណ្ដាលវ័យទាំង3ណាបឋមវ័យមជ្ឈិមវ័យនិងបច្ឆិមវ័យវ័យដំបូងកដាលនិងចុងក្រោយបើបឋមវ័យនេះអ្នកឯងនៅសុបាយនៅក្មេងជាប់រវល់នឹងការសិក្សាមានក្តីប្រមាទមិនបានធ្វើល្អទេអើកុំភ្លេចវ័យទី2វ័យមានប្រពន្ធមានកូនមានគូសកលអាយុ35 40នេះណាហ្នឹងហើយវ័យទី2ហ៎បើសិនជាវ័យទី2ហ្នឹងវាចេះតែជាប់ដៃលវលខាត់បានធ្វើល្អចេះតែចេះចេះតែចុះគេរកជីវិតច្រើនពេកទៅលវលច្រើនពេកកុំភ្លេចវ័យទី3មានតែវ័យទី3ហ្នឹងទេបើផុតតែវ័យទី3ហ្នឹងទៀតអស់ហើយអញ្ចឹងយកអាយុ5អាយុ6ហ្នឹងវ័យទី3 5 6 55នេះណាចាប់ពី5ឡើងហ្នឹងវ័យទី3ហ្នឹងបើយកអត់លវលវ័យហ្នឹងទៀតអត់បញ្ញត្តិធ្វើល្អវ័យហ្នឹងទៀតចប់ហើយអត់មានពេលណាទៀតទេជីវិតហ្នឹងចាត់ទុកតែសូន្យទៅទេហើយរស់បានតែ10ថ្ងៃក្តីរស់ដល់100ឆ្នាំក្តីស្មើតែគ្នាប្រវៀបមានខ្លំសាអីទេយ៉ាងយកមនុស្សចាស់ហ្នឹងវ័យហ្នឹងគឺវ័យដែលត្រូវសម្រុកជាងគេមួយយ៉ាងទៅអត់ត្រូវខ្លាចងាប់ទេបើអាត្មាខ្លាចងាប់មកជាវនៅក្មេងជាងញោមឯងអញគួរណាខ្លាចងាប់អីនៅក្មេងជាងអញ្ចឹងមិនបាបើទុកជីវិតបានយូរទៅគ្រាន់បានឃើញគេឃើញឯងអញ្ចឹងណានៅសាច់ឈាមស្រស់ថ្លាអញ្ចឹងប៉ុន្តែញោមចាស់ចាស់ហ្នឹងមិនត្រូវខ្លាចងាប់ទេអ្នកអាត្មាមិនយកទៅច្បាំងណាណាតែចង់និយាយថាចំណាំថានិយាយថាខ្លាចងាប់ខ្លាចហ្នឹងខ្លាចងាប់អីបើអាយុ5 6ហ្នឹងអូខ្លាចខ្លាចយ៉ាងនោះខ្ញុំប្រងឲ្យគ្រប់យ៉ាងទៅលើក្មេងក្មេងហ្នឹងដល់ពេលក្មេងវាថាយើងក្មេងក្មេងថាអានេះរឿងមនុស្សចាស់ហ៎មនុស្សចាស់រុញឲ្យក្មេងក្មេងរុញឲ្យចាស់ជួនថាតួយអញ្ចឹងទេសអញវប្បធម៌អញសពថ្ងៃហ្នឹងខំរួមខំច្រៀងខំរៀនបៃឡាំបៃឡាំរៀនខ្មែរស្អីគេមោទនភាពខ្មែរឃើញវាគេដៃយេះជាមួយខ្មែរហ្នឹងវាឆ្លាញ់ខ្មែរមោទនភាពខ្មែរដោយអរិបមោទនភាពចំពោះខ្មែរចង់ខ្លាយជាខ្មែរមែនទេចង់ខ្លាយជាម្ចាស់ខ្មែរអ្នកច្រឡំទៅពួកភ្លើខ្លះហ្នឹងនៅតែយ៉ងគេស្រឡាញ់ខ្មែរស្អីគេ
ឯងមកពីណានិយាយគេឆ្លោះគ្នាញុះញង់មិនញុះញង់ទេចង់សម្លាប់ខ្មែរទេហ្នឹងអូនិយាយអស់ទៅមិនតែចង់មោទនភាពអីខ្មែរទេអត់ទេពីដើមនោះកែខ្មែរទៅយួនមកខ្មែរវាប្រពាក់ដួនវាចរៃពេលអត់យួននោះដួននោះពេលអំកើតនៅកម្ពុជាក្រោមនោះចាប់លោកឲ្យសឹកផងអីផងគេតវ៉ាតអីទៅពិបាកធ្វើខ្មែរទៅយួនពេកធ្វើយួនទៅខ្មែរម្ដងអញ្ចឹងថាហើយឯងជួយគោហើយតែបានយើងត្រូវនិយាយអញ្ចឹងបើសាសនឹងវាចេះគិតសាលធរដោយតាសាសយើងថាអេយើងជាជាតិជាមនុស្សដូចគ្នាដែនដីយើងក៏មានអាប៉ុណ្ណឹងបានដែរខ្មែរក៏រស់ស្រួលយើងក៏រស់ស្រួលអាណាទៅរឿងយួនអាទៅចង់សំរឿងសុកសុកដេកស៊ីដេកស៊ីទៅថេបានទៅសំរឿងឆ្លោះពីគេអញ្ចឹងវាជារឿងហត់នឿយអត់ប្រយោជន៍ប៉ុន្តែវាមិនគិតអញ្ចឹងវាមិនឲ្យយើងរស់ស្រួលទេដល់បើយើងខំធ្វើអញ្ចឹងដើម្បីតែមកការពារខ្លួនថាមានតែចង់សម្លាប់យួនឯណាពូជខ្មែរមិនពូជហូជាមិញទេហូជាមិញពូជចៅពូជសម្លាប់មនុស្សតែខ្មែរយើងមិនអញ្ចឹងទេប៉ុន្តែវាពិបាករស់ណាមិនចង់ឲ្យយើងរស់នោះណាយើងមិនតែចង់អីទៅច្បាំងឲ្យជាមួយយួនណាអត់ទេខ្មែរយើងណាទៅសំរឿងគេនោះប៉ិនខ្ញុំដឹងស្រេចហើយហើយនិយាយអញ្ចឹងសាសហ្នឹងស្ដាប់ទៅស្ដាប់ទៅគង់តែដឹងណាខ្មែរណាទៅចង់រករឿងមួយយួនប៉ិនយួនវាខូចខូចអញ្ចឹងតែបងសប្ដងនឹងរៀបកម្រងចង់យកគេទាំងអស់ម្រងរបស់គេនឹងមិនត្រង់ទៅយកតែយួនតាតាខ្មែរទាំងឡាវតាប្រងទាំងថៃប្រងទាំងភូមិមាប្រងតាជុលជាមួយចិនទៀតថ្ងៃណាវាខ្លាំងវាក្បប់ពិភពលោកមកសាសក៏វាអញ្ចឹងមកនេះអាត្មានិយាយតាមភាពចាក់ដែរទីថាញុះញង់តើចោអត់មានចូលមេត្រាដល់រឿងពិតរឿងមិនពិតទៅបានហៅតែញុះញង់បាទនេះរឿងពិតមានញុះញង់ស្អីប្រវត្តិសាស្ត្រមកកោក្តីមានលោកអស់ណាមដឹងពីជារឿងពិតតាមិនមែនជាការញុះញង់ស្អីទេបងវាអញ្ចឹងហើយយើងធ្វើយើងក៏ដើម្បីតែមកសុំការរស់របស់យើងស្រួលមកតែចង់សម្លាប់ណាអត់ទេបើញោមជាមនុស្សចាស់នៅគិតរឿងខ្លាចងាប់ខ្លាចស្អីណាណៃនោះមើលតួយ៉ាងស្អីស្អីណាសំអាងរឿងនឹងមួយពីរអញ្ចឹងហើយចូលក្មេងក្មេងបើញោមចាស់ចាស់ខ្លាចងាប់ហើយចូលក្មេងក្មេងវាខ្លាចមិនបើវាសាច់ឈាមនៅស្រស់ជាងញោមទៀតណាណាក៏គង់តែងាប់ដែរតែញោមតែបើយើងចង់ងាប់គ្រប់តែគ្នាទៅមិនខ្លាចងាប់គ្រប់តែគ្នាទៅវាគ្មានណាគេងាប់ទេប៉ុន្តែណាតែបើយើងប្រយ័ត្នខ្លួនយើងថ្មាគ្រាន់តែចង់និយាយថាសម្រាប់អ្នកដែលត្រូវតែគិតជាតិជាងគេជាការយល់ឃើញរបស់អាត្មាវាមានលំដាប់ពួកអ្នកដែលដឹងរឿងជាតិចាំបាច់ជាងគេចាំបាច់ជាងពួកអ្នកមិនដឹងពួកអ្នកដែលចេះដឹងហ្នឹងចាំបាច់ជាងអ្នកដឹងនឹងទៀតពួកដែលមានទ្រព្យធនហើយចេះដឹងហ្នឹងចាំបាច់ជាងអ្នកដឹងនឹងទៀតពួកអ្នកមានសម្ពាធតិចរស់នៅស្រាលចាំបាច់ជាងពួកនឹងទៀតដល់ពេលពួកមនុស្សចាស់ហ្នឹងចាំបាច់ជាងគេជាងឯងអញ្ចឹងខ្ញុំពួកមនុស្សចាស់ចាំបាច់ជាងគេមានអាចបាច់ជាងមនុស្សចាស់ទេជាពិសេសអ្នកវិបស្សនាអ្នកសមាធិនោះមានធម៌អប់រំចិត្តយ៉ាងខ្លាច់ងាប់អីពួកយ៉ាងត្រូវសង្វាតជាងគេមិនត្រូវបើអត់យ៉ាងទេមានខ្លះទៅធ្លាប់ស្គាល់គ្នាយ៉ាងរៀនកម្មដ្ឋានរៀនវិបស្សនាឯងតិចហ្នឹងបានឃើញឯងមកធ្វើរឿងចឹងចឹងឲ្យសៅហ្មងទេមានអាពៀបជ្រាយមានអាចំអកអូខេរសលផលផងសមាធិអ៊ីមមួនទៅគេគិតរឿងស្អីណាគេហ្នឹងមិនចូលទេអញ្ចឹងអញ្ចឹងតែមើលតែមានបញ្ហាបើមិនស្រែកងោលោកចាស់គ្រប់អង្គគិតមើលទៅគ្មានណាជាចាំបាច់ជាងលោកទេខ្ញុំគណាគិតថាមានណាគេចាំបាច់ជាងលោកទេមិនមែនថាអ្នកស្រុកមិនចាំបាច់ទេប៉ុន្តែមានតែលោកទេដោយសារលោកយើងរស់ស្រួលសពថ្ងៃបិណ្ឌបាតស្រាច់ស្រាច់មានអីត្រូវគិតច្រើនសល់ពេលមានតែមើលសិភើងរៀនដល់ពេលយើងមិនចំណាយពេលដល់គិតរឿងសង្គមឲ្យអ្នកស្រុក
អ្នកស្រុកនិរុទ្ធទៅក្រកស្រុកក្រៅអញ្ចឹងទៅធ្វើកម្មកោគេយ៉ាងឲ្យពួកគាត់គិតជាតិមែនឲ្យពលករកូរ៉េងាកមកគិតជាតិមែនឲ្យពលករថៃងាកមកគិតជាតិម៉ាឡេហ្វីលីពីនមកគិតជាតិឲ្យពួកញោមនៅក្រៅក្រៅគាត់ចូលសញ្ជាតិគេនឹងមកគិតជាតិឲ្យពួកមនុស្សចាស់ឈឺដៃឈឺជើងវិជុមិនដែរស្ដាប់មកគិតជាតិឲ្យក្មេងក្មេងរត់លេងដីមកគិតជាតិឲ្យពួកយុវជនបែកស្រោយមកគិតជាតិឲ្យពួកណាណាឲ្យណាណាចាំបាច់ជាងលោកទៀតឲ្យអង្គុយវាស់មើលណាណាចាំបាច់ជាងលោកទៀតទាំងកម្លាំងក៏មានប្រៀបជាងគេសិតតែក្មេងក្មេងទាំងសម្ពាធក៏អត់មានសាច់ញាតអីទៀតស្ងថាអ្នកបុះគ្មានសាច់ញាតទេខ្លួនមួយបណ្ដោយដល់ពេលសេដ្ឋកិច្ចវិញអានិយាយពីសេដ្ឋកិច្ចអ្នកបុះស្រួលស្រួលជាងគេទៀតសម័យកូវីដក្តីអើកូវីដអើអ្នកបុះនៅតែបានបាត់បានស្រួលជាងគេទៀតវត្តគេចាំទៀតក៏មើលតាណានាត្រូវខ្វល់ខ្វាយជាងលោកទៀតអត់មានណាក្រៅជាងលោកទេប៉ុន្តែដូចលោកយើងដូចយ៉ាប់ជាងក្មេងបែកស្លុយផងឯខ្លះនិយាយពីជក់លេងក៏លេងហើយរឿងសុបាយសុបាយយុវជនគេគួរតែមានពេលសុបាយប៉ុន្តែសុបាយសុបាយពេកសុបាយនឹងសុបាយមែនគ្រប់ត្រូលស្អីមួយគ្រប់ត្រូលបែបឈួតលបមកមេងក្មេងយំដោយសារ BTS លោកលោកយើងយំដោយសារបាល់ទាត់ក្រុមអញ្ចាញ់ Idol អញ្ចាញ់ទៅទៅអញ្ចឹងវិញណាអើយបើយំព្រោះរឿងជាតិមានអនាគតបន្តិចយំព្រោះរឿងបាល់ទាត់យំព្រោះរឿងកដាបដាលចាញ់គេអន់ចិត្តឈួតអីចង់ទេអឺអាត្មាឈប់និយាយហើយខ្ញុំឈប់និយាយហើយឡាយតែប៉ុណ្្នឹងទេខ្ញុំអធិស្ឋានផងឈប់និយាយហើយឡាយតែប៉ុណ្្នឹងទេសម្រាប់តទៅអឺខ្ញុំអាចសួរនាំបានមកសនួរពីសនួរអាត្មាឆានទឹកតិចខ្ញុំអាចសួរនាំបានខ្ញុំតែអាត្មាមិនអាចឆ្លើយបានគ្រប់សំណួរទេហើយក៏សំណួរដែលគួរឆ្លើយក៏មិនអាចបានទាំងអស់ដែរព្រោះពេលចង់ម៉ោងអញ្ចឹងអាត្មាប្រហែលជា2 3សំណួរអីទេគួរឈប់ហើយខ្ញុំអាចសួរបានទូទៅសួរធေါ်សួរអីអញ្ចឹងមិនថានិយាយរឿងនឹងសួរតែរឿងអញ្ចឹងទេមើលខមមិនខ្ញុំទីសិនខ្ញុំខមមិនសួរសាថ្មីខ្ញុំខមមិនចាស់ចាស់អត់អាចមើលបានទេវាលោតទៅលើបាត់ហើយយុវជនយើងមួយចំនួនឈ្មោះថាជាតារាបាល់ទាត់នឹងតាមដានបាល់ទាត់ថ្ងៃមុនខ្ញុំកណាតសេលេងតាលោកចាស់លោកចាស់វត្តអេសានរតនារាមខ្ញុំកណាតសេលេងព្រោះថ្ងៃនោះថ្ងៃបាល់ទាត់ណាអ្នកស្គាល់នេះគេដាច់យប់សេលេងថាអរគុណហើយមុតថ្លែងណរគុណផងដែលជួយแชร์ជួយអីរឿងបាល់ទាត់ហ្នឹងឲ្យមើលឃើញតាមដានណាបើក Facebook មក friend ពេកក្មេងឃើញទាំងអស់សិតតแชร์សិតតផុសដល់ពេលសេលេអញ្ចឹងមានលោកណេនហ្មងចូលខមមិនលោកថាងក្រាន់បើយទេលោកបន្ទោសយើងអញ្ចឹងណាព្រោះលោកហ្វេនបាល់ទាត់ដែរអើអើយលោកណេនលោកណេនការពៀលបាល់ទាត់លោកអ
តើសមគួរអត់ឲ្យលោកទេសនាពីនយោបាយតាមរោងបុណ្យលោកទេសនាពីអីក៏នយោបាយដែរខ្ញុំឲ្យតែជាធម្មទេសនាហ្នឹងដោះស្រាយបញ្ហាប៉ុន្តែនយោបាយសម្រាប់អារម្មណ៍របស់ពលរដ្ឋយើងហ្នឹងនិយាយរឿងប្រទេសរឿងជាតិឈ្មោះអ្នកដឹកនាំនិយាយពីខ្មែរពីយួនពីចិននិយាយពីអ្នកណាផ្ដាច់ការអីប្រជាធិបតេយ្យអីចឹងចឹងណាលោកនេះលោកនោះបានហៅថានយោបាយដល់ពេលនិយាយឲ្យអ្នកស្រុកឆ្លាតឆ្លៀសផ្ដាល់កំណត់ឲ្យចេះស្គាល់ល្អអាក្រក់ហ្នឹងគឺទៅជាមែននយោបាយអញ្ចឹងបានជាមានសំណួរថាតើគួរឲ្យលោកទេសនានយោបាយក្នុងរោងអត់ចុះលោកទេសនាឡៃណាអត់នយោបាយញោមលោកទេសនាឡៃណាអត់នយោបាយពលលឺដួងច័ន្ទនឹងញោមនឹងលោកឲ្យភ្លេចបាត់ហើយឡៃណាក៏នយោបាយដែរលោកចាស់ដូចជាលោកឯងប្រពុតព្រះអង្គឃើញអវិជ្ជាជាបញ្ហាដល់ពេលវិធីដល់ស្រ័យអវិជ្ជាមិនមែនត្រាស់ដឹងឲ្យអង្គុយសំដែងរិទ្ធទេគឺធម្មទេសនាហើយព្រះអង្គធ្វើបានសម្រេចមែនដល់អវិជ្ជាសត្វបានច្រើនមែនមកដល់ពួកយើងនឹងទៀតបានពលឹងពីព្រះនេះព្រះអង្គធ្វើត្រូវហើយបានផលមែននោះជានយោបាយរបស់ព្រះហើយសួរថាប្រពុតអ្នកស្រឡាញ់សត្វលោកដែរជួយបើសត្វលោកអត់បាយស៊ីមិនជួយដល់ស្រ័យរកបាយរកទឹកអានោះក៏ណិតយើងទេយើងល្ងងយើងថាអញ្ចឹងបើអញជាប្រពុតវិញវិញអញប្រកែប៉ុណ្ណឹងដែរប្រហែលជាមកប្រាប់វិធីរកស៊ីឲ្យអ្នកស្រុករកបាយរកទឹកស្រួលប្រពុតមិនល្ងងដូចយើងអញ្ចឹងទេព្រះអង្គឆ្លាតណាស់ព្រះអង្គនឹងថាដោះអញ្ចឹងខាតពេលវេលាជីវិតព្រះអង្គខ្លីជួយមិនបានទេដោះខ្មែរនៅថៃថៃនៅឡាវឡាវនៅយួនយួននៅចិនពេញទៅពេញដីណាណាជួយឈ្នះវិធីរកស៊ីនោះវិធីរកបាយរកទឹកឲ្យរកខ្លួនវាទៅប៉ុន្តែបញ្យលគំនិតពួកវាឲ្យវាភ្លឺស្វាងទៅវារកខ្លួនវាហើយបានព្រះអង្គចេះតែសើពីរឿងធម្មទេសនាជាធម្មទានមានផលធំជាងគេជាងឯងនោះណាប្រពុតមិននយោបាយមកកកោក្តីតាព្រះអង្គចង់ឲ្យមន្ត្រីគិតជាតិព្រះអង្គទេសនារឿងធំបញ្យលឲ្យពរាជាត្រូវមានខន្តីពរាជាត្រូវមានសោរច្ចៈណាអ្នកដឹកនាំប្រទេសត្រូវមានសោរច្ចៈពីដើមនោះជាឃោសនាបោះឆ្នោតមកខ្ញុំមកខ្ញុំនឹងចេះខ្ញុំនឹងចុះចង់បង្ហើយក្រោយត្រូវស្បតសច្ចាប្រណិធាននៅក្នុងវាំងនោះទៀតថាត្រូវចេះត្រូវចុះតាមការសន្យាហើយនឹងគោលការណ៍ដែលបានកំណត់មកនៅក្នុងសម័យដែលច្បាប់អាចគ្រប់គ្រងត្រូវមានសច្ចៈណាត្រូវប្រកាន់បណិធានប្រណិធានរបស់ខ្លួនណាខ្លះចូលទៅស្បតបើចេញមកវិញក្បត់វាំងនោះបណ្ដោយចេញចូលស្បតហើយចេញមកវិញក្បត់ហ្មងឃើញអត់ពុទ្ធពង្រៀនតាព្រះអង្គប្រាប់បញ្យលព្រះជាឲ្យមានខន្តីមានសោរច្ចៈមានអង្ចាគៈព្រះអង្គមិនមែនប្រាប់ណាព្រះអង្គប្រាប់ពួកអ្នកមាននឹងត្រកមុននោះថាឲ្យមានការលះបង់ទៅមានការចម្រើនមកវិញអញ្ចឹងណាដូចស្លឹកឈើជំរុះស្លឹកអញ្ចឹងណាឯងតោះតែជំរុះស្លឹកកុំឲ្យឡៃស្លឹកអាស្លឹកណាជំរុះជំរុះវាទៅដល់ពេលជំរុះទៅវាកើតជីហើយវាបាត់ពីអ្នកឯងទៅប៉ុន្តែវាបង្កើតជីដល់ពេលជីនោះវាបានមកឯងវិញនោះកើតក្របពុះវាដោះចេញពីព្រៃទីបំផុតមកអ្នកឯងនឹងមានព្រៃពត់ជាងវិញខ្យល់ភ្លៀងណាបៀតបៀនមិនបានទេឃើញទេអ្នកឯងមិនសក់ជាងគេបើអ្នកឯងលះបងអញ្ចឹងបានសក់ហ่ะប្រពន្ធនិយាយសពគ្រប់តាក្រាន់វាមិនប្រាប់ចំប្រទេសឈ្មោះប្រជាតបតៃបកគលនេះបកគលនោះមិននិយាយភាសាអញ្ចឹងប៉ះនិយាយអស់ហើយតាប្រពន្ធទេសនាតាមរោងបុណ្យនយោបាយអត់ក្នុងនយោបាយឲ្យថាម៉េចទៀតតែបើនិយាយថាយ៉ាងមានឲ្យលោកទេសនារឿងបាក់រឿងពុករឿងលោកនេះលោកនោះក្នុងរោងបុណ្យមិនមែនទេនេះទីជាលោកមែនទៅនិយាយចង់ទេអញ្ចឹងណាតាមរោងបុណ្យនោះអើទៅមើលតាមបំណងរបស់អ្នកស្ដាប់ផងត្រូវការស្ដាប់អីក៏មើលសំពួរដែរបញ្យលកំណត់ទូទៅទៅជាធរជាអាទៅ
កុំតែនិយាយឈ្មោះប៉ឈ្មោះពួកឈ្មោះនេះនោះអីនិយាយដើមគេអីរោងបននោះវាមិនមែនទេវាមិនតមទេនយោបាយមានន័យថាបោកប្រាស់ញោមឯងចេះថាញោមឯងសាត់ដេឆានដាក់ឈ្មោះ Facebook អីចឹងនយោបាយមិនបោកប្រាស់ទេញោមឯងចេះតែយល់ខុសចឹងបាទនយោបាយជារឿងបោកប្រាស់មិនមែនស្រុកគេចម្រើនស្រុកគេក៏នយោបាយដែរមនុស្សបោកប្រាស់គឺបោកប្រាស់ហ្នឹងហើយអំពើបោកប្រាស់គឺបោកប្រាស់អំពើបោកប្រាស់មិនមែននយោបាយទេដាក់ដាច់ពីគ្នាណាអំពើបោកប្រាស់គឺអំពើបោកប្រាស់បុគ្គលបោកប្រាស់គឺបុគ្គលបោកប្រាស់ពួកហ្នឹងមិនមែននយោបាយទេនយោបាយគឺវិធីដោះបញ្ហាជួយបើបោកគេដោះបញ្ហាស្អីអានោះសាងបញ្ហាតើមិនក៏ចូលពីនយោបាយនយោបាយមិនមែនជារឿងបោកប្រាស់ទេប៉ុន្តែខ្មែរយើងដោយសារគាត់មិនជាយាមស្ដាប់គិតចារណាឲ្យយល់ដឹងជាមុនគាត់ទៅចូលរួមជាមួយណាណាចូលទៅទាំងងឹតដល់ពេលអញ្ចឹងវាចាញ់ប្រៀបទេគេយកប្រៀបដល់ពេលខកចិត្តច្រើនដងចាប់ផ្ដើមកើតកំណត់ដូចញោមតែនេះក៏ខកទៅនោះក៏ខកអាណាដូចអាណាអញ្ចឹងនយោបាយប្រែថាបោកប្រាស់និយាយអញ្ចឹងសម្រាប់ខ្មែរអញ្ចឹងកូនខ្មែរបែកធ្វើនយោបាយអញ្ចឹងទុកឲ្យយួរអ្នកធ្វើមែនបានមិនបោកប្រាស់ហ៎មិនមែនអញ្ចឹងទេកុំនិយាយអញ្ចឹងញោមមិនស្គាល់ពាក្យនយោបាយផងអឺខ្ញុំអាចសួរនរបានអាមើលតែសម្រួលទេខ្ញុំណាសំដែងយោបល់អីមិនបានមើលទេខ្ញុំអាចសួរបានណាអឺសម្រាប់យោបល់អីអាមិនបានមើលស្វាយគុំកណាមានសំណួរចង់សួរអ្នកចេះច្បាប់រដ្ឋធម្មនុញ្ញតែបោកថាឲ្យព្រះសង្ឃខុសក្នុងបត្រៃសិក្ខារបស់ព្រះសង្ឃទៅវិញតើមូលហេតុអ្វីបានបោកថាលោកចឹងគេថាពីរឿងអីខ្ញុំមិនលើកផងគេថារឿងអីវិញគេថារឿងអីទៅបាទខ្ញុំមិនលើកផងអាមិនដឹងទៅខ្ញុំនិកសចិត្តធរណារដ្ឋធម្មនុញ្ញអត់មាននិយាយដើមលោកណារដ្ឋធម្មនុញ្ញនិយាយធប់ស្របព្រះតានិយាយស្របច្រើនណាតាំងពីមេត្រាដំបូងបងអធិបតេយ្យភាពចម្ពោះទី1មេត្រាដំបូងនិយាយឡើងប្រទេសខ្មែរគឺជាប្រទេសដែលប្រកាសរបបប្រជាធិបតេយ្យសេរីពហុបកឯករាជ្យអធិបតេយ្យភាពមិនចូលបកសម្ព័ន្ធស្របតាមធម៌ទេស្របតាមិនក៏ថាស្របវិញចង់និយាយថារបបប្រជាធិបតេយ្យនឹងគឺជារបបដែលបើកឲ្យមនុស្សរស់នៅស្រួលយ៉ាងណាគោរពសិទ្ធិគ្នាទៅមកវាស្មើនឹងគោរពជីវិតគោរពតម្លៃរបស់គ្នាទៅមកទៅតាមតម្លៃរបស់គេដែលមានអញ្ចឹងណាសន្តិភាពក៏វាកើតអំពីលទ្ធិប្រជាធិបតេយ្យហ្នឹងជីវិតរបស់គោលដែលរសារបានមិនមានការសម្លាប់មិនមានការបៀតបៀនមិនមានឲ្យការលួចមិនឲ្យកេងប្របាញ់ទាំងអស់ហ្នឹងវានៅក្នុងពីលទ្ធិប្រជាធិបតេយ្យនោះឯងគេនិយាយស្របតាប្រពន្ធនិយាយរឿងសិល5រស់នៅមានតែការចែកលែកមេត្តាដល់ជីវិតគ្នាសត្វលោកកើតមកអ្នកសាងតម្លៃអាចមានតម្លៃស្មើគ្នាមិនមែនព្រោះមុខព្រោះមាត់ខ្ពស់ទាបជាងគ្នាទេព្រោះដីល្អទេបានខ្ពស់ទាបជាងគ្នាព្រោះចិត្តឆ្លាតឆ្លៀសទេបានខ្ពស់ទាបជាងគ្នាមិនមែនព្រោះមុខមាត់ទេគឺនិយាយត្រូវតើត្រូវច្រើនកន្លែងតើខ្ញុំលើកកន្លែងនោះមកតើគេនិយាយថាម៉េច
អឺខ្ញុំកណាសូមសួរមួយពាក្យបាលីថាធម្មសមោអបមាយោចង់សួរថាមានន័យថាម៉េចហ៎ធម្មសមោនោះវាស្មើដោយធម៌ដល់ពេលអបមាយោចង់និយាយថាវាអត់មានអីប្រៀបអញ្ចឹងណាដោយពុទ្ធអញ្ចឹងណាពុទ្ធមានឈ្មោះមួយអនុត្តរោអបមាណគូណោអបមាយោគេចង់និយាយចង់និយាយថាពុទ្ធគ្មានណាបើប្រៀបធៀបពីចំណេះប្រៀបធៀបពីសម្បត្តិផ្លូវចិត្តករុណាមេត្តាប្រៀបធៀបអំពីភាពជាអ្នកស្អាតស្អំវិញគឺអបមាយោគ្មានណាមួយទៅថ្លឹងបានទេពេលថាទៅថ្លឹងចង់និយាយថាទី1អត់មានណាមួយមកស្មើមកប្រៀបឲ្យស្មើទេអត់មានណាថ្លឹងស្មើយ៉ាងបានទេដល់ពេលក្នុងន័យទី2ចង់និយាយថាអត់អាចណាមួយទៅកំណត់ខាងព្រះអង្គមានប៉ណ្ណេះប៉ណ្ណេះខ្ញុំរាប់ឲ្យមាន1មាន2គុណសម្បត្តិប្រអប់ឲ្យមាន100មាន1000លេខរៀងប៉ណ្ណេះប៉ណ្ណេះมันอาจទៅវាស់វែងទៅថ្លឹងកំណត់យ៉ាងបានទេព្រោះវាច្រើនពេកដល់ពេលទីក្នុងន័យទី2គឺអាក្នុងន័យទី2ណាដល់ពេលក្នុងន័យទី1គឺគ្មានណាមួយទៅគិទៅស្មើដល់ពេលក្នុងន័យទី2ថាគ្មានណាមួយទៅចាប់កដោបកំណត់ថាមានប៉ណ្ណេះប៉ណ្ណេះអញ្ចឹងអបមាយយោគេនិយាយយ៉ាងណាអានោះភាសាបាលីកណាសុំសួរមួយហេតុអ្វីបានជាសាលារៀនគេហាមសិស្សមិនឲ្យដឹងលើរឿងជាតិនយោបាយមិនមែនទេមិនមែនគេហាមទេនិយាយយ៉ាងចោតទៀតនិយាយយ៉ាងដូចជាចោតខ្ញុំកណាលោកបានឃើញដែរមិនមែនទេមិនមែនថាមិនឃើញទេក្រសួងលោកម្ចាស់ក្រសួងមួយនោះគាត់និយាយដែរគាត់ថាសាលារៀនហ្នឹងមិនត្រូវនិយាយរឿងនយោបាយទេសាលារៀននោះឃើញគេយកមកផុសគេចំអកឲ្យមុនណាតាមពិតទៅគាត់បែរជាកង់និយាយទេសាលារៀនមិនជាកន្លែងនិយាយបាក់ខ្ញុំកណាកាត់បំណងគាត់ឲ្យត្រូវយ៉ាងចុះបែបគាត់ទៅចង់និយាយយ៉ាងតាមមើលព្រោះគាត់យល់យ៉ាងប្រហែលជាគាត់ក៏គល់យ៉ាងដែរការនិយាយរឿងបាក់ហៅថានិយាយរឿងយោបាយតាប៉ុតមែនទេណាមានពេលខ្លះការនិយាយរឿងប៉ាមិនមែនជារឿងយោបាយទេនិយាយសំរឿងតាមេឯងក្រន់ជាងអញមេអញក្រន់ជាងឯងនិយាយដើមគ្នាទៅមកប្រឆេះប្រឈួលគ្នាឲ្យរោគរឿងគ្នាបដូរមួយដាក់មួយអញ្ចឹងណាបង្អាប់តាំងពីមុខមុខប៉ាអញក្រន់ជាមុខប៉ាឯងប្រពន្ធប៉ាអញក្រន់ជាប្រពន្ធប៉ាឯងអញ្ចឹងទ្របប៉ាអញក្រន់ជាទ្របមេប៉ាឯងអញ្ចឹងមែនរឿងយោបាយទេនោះមានដោះស្រាយរឿងជាតិឯណារឿងប៉ាក់គឺរឿងប៉ាក់នោះហើយមានពេលខ្លះនោះមិនមែនយើងយោបាយប្រហែលជាគាត់ហាមចំពោះការពីណាក្រសួងហាមពីមិនឲ្យសិស្សសាលាទៅនិយាយរឿងប៉ាក់ណៃមកពីណា CNOP ណៃមកពីណា CVP ណៃមកពីណា LDP PPP GDP ហើយជាគាត់ចង់និយាយចង់មិនឲ្យទៅចង្អល់ប៉ាក់នេះក្រុមនេះទៅឲ្យក្រុមនេះអីចឹងទេប៉ុន្តែมันអាចទៅហាមថាំងมันឲ្យនិយាយរឿងយោបាយគឺมันឲ្យនិយាយពីដំណោះស្រាយជាតិបើក្រសួងណាហាក់ទៅហាមចង់លោកណាហាមចង់មានលោកនឹងសរសៃប្រសាទក្រសួងឈួតលោកសរសៃប្រសាទលោកក្រសួងសរសៃប្រសាទបាននិយាយចង់នយោបាយគឺវិធីដោះស្រាយបញ្ហាជាតិឲ្យសិស្សសាលាទៅសិក្សាទៅសិក្សាដោះស្រាយបញ្ហាជាតិឲ្យដូចពួកអ្នករៀនច្បាប់នោះតើរដ្ឋធម្មនុញ្ញនឹងមកកើតមកដើម្បីអីគោលការណ៍ប្រយោជន៍ដើម្បីអីអាណាគោវិសោធនកម្មអាណាគោលោកបំបត្តិអានេះខុសអានេះត្រូវអាណាខុសណាសិតតែនិយាយពីរឿងដំណោះស្រាយរបស់ជាតិហើយចូលបើឋាននយោបាយមកឲ្យនិយាយទេចូលមិនបတ်វិជាច្បាប់ចោលទៅប្រវត្តិសាស្ត្រក៏និយាយរឿងនយោបាយដែរបတ်ចោលហ្មងទៅវិធីរកស៊ីនោះក៏នយោបាយដែរជាតិរបស់យើងត្រូវដោះស្រាយយ៉ាងម៉េចឧទាហរណ៍ឯងឡើងកាន់ជាមន្ត្រីក្រសួងសេដ្ឋកិច្ចឯងដោះស្រាយបញ្ហា
សេដ្ឋកិច្ចត្រាក់ចុះយ៉ាងម៉េចហ្នឹងមិនបញ្ហាជាតិហើយសិស្សសាលាគេទៅរៀនហ្នឹងបើមិនឲ្យនិយាយហ្នឹងឲ្យនិយាយអីប៉ុន្តែគ្រូខ្លះហ្នឹងលោកខ្លះហ្នឹងគាត់ឲ្យនិយមនយោបាយខុសគាត់ថានយោបាយគឺណកដូចថាមិននិយាយបាក់និយាយពួកឯងអញគេហ្នឹងបាននយោបាយបើសិនបើគាត់យល់ថានយោបាយហ្នឹងគឺវិធីដោះស្រាយជាតិអញ្ចឹងប្រហែលជាគាត់មិនហាមទេឧទាហរណ៍ថាបើសិនបើហាមមានតែសៃប្រសាទទេអត់ហាមយងនោះខ្ញុំកណាមអើពើទេមិនដែលខ្វល់ទេហាមស្អីហាមអីក៏មិនស្ដាប់ដែរប្រទេសជាតិប្រទេសរបស់យើងដែរតាក្រសួងគ្រាន់ជាតំណាងមួយទៅលោកម្នាក់គ្រាន់ជាតំណាងមួយអញ្ចឹងណាគាត់ដូចតែយើងយើងដូចតែគាត់អីទេអធិបានទៅហាមប្រទេសអីតឯងប្រទេសអញដែរតើវាអញ្ចឹងណាឲ្យវាមានអាខែងរៃក្នុងចិត្តយ៉ាងផងទៅទៅណាប្រទេសអញតំណងអញដែរឯងដែរតែបងឯងស្អីគួយហាមយាយហាមយោហ្មិចបើយើងមិនធ្វើអាក្រក់ទៅភ័យរឿងគេនិយាយបើយើងធ្វើអាក្រក់ឲ្យគេនិយាយកែទៅបើមិនព្រមកែគេធ្វើម្ដងទៅជូនការចាស់ចាស់អស់ហើយធ្វើការលញ៉ៃលញ៉ៃញ៉ៃញ៉ៃឲ្យក្មេងក្មេងគេធ្វើម្ដងទៅក្មេងក្មេងគេរៀនសូត្របានគោកដីឯងទៅសេអសមត្រង់ក៏ទុយផងធ្វើអីច្រើនពេកឲ្យគេធ្វើទៅអឺសំណួរញោមខ្លះមិនបានឆ្លើយទេមើលម្លងពោះគាត់ថាមិនគួរឆ្លើយតើបនភ្ជុំសម័យព្រះពុទ្ធមានដែរឬទេឬមិនមានតើពេលណាកើតមានអតើពេលណាកើតមានកើតពីពេលណាហើយបង្កើតមកដើម្បីអ្វីតាមពិតទៅចេះទេញោមភ្ជុំបិណ្ឌហ្នឹងវាជាបនប្រពៃណីជាតិខ្មែរទេអាពាក្យថាភ្ជុំបិណ្ឌនេះសម័យព្រះវិមានវិធីមួយប៉ុន្តែគេមិនហៅថាភ្ជុំបិណ្ឌហៅថាស្អីទេហៅថាអីហៅទៅចោះតាក់ទងរឿងចន្ទសាប្រទេសឥណ្ឌាវាជាប្រទេសដែលមានភ្លៀងខុសពីយើងពេលដែលភ្លៀងបើយើងភ្លៀងដើរបានណាភ្លៀងហើយក៏រាំងរាំងហើយក៏ភ្លៀងខែវស្សាប៉ុន្តែឥណ្ឌាខែវស្សា3ខែអាសម្រុកជាងគេ3ខែ4ខែនោះភ្លៀងម្ដងម្ដងលេចត្រឹមតែគង់ហើយឥណ្ឌាមិនមែនដីដូចយើងទេកន្លែងណាជ្រៅជ្រៅកន្លែងណារាក់រាក់កន្លែងណាខ្សាច់ខ្សាច់តំបន់ណាដីផុកតិចលិចត្រឹមកងអតេះឡើងចុះឡើងចុះដីនេះគឺយ៉ាងខ្ញុំដីនេះដល់ដល់មានដែនដីមួយពុទ្ធអនុញ្ញាតឲ្យវិខុពៈបិជើងប្រមាណជាន់ឲ្យខុសគេពួកដីនោះបាក់អាវិខុសងលោកមតូពុទ្ធព្រះអង្គឲ្យដីហាងតំបន់ស្រុកខ្ញុំកណាហ្នឹងបិជើងមួយជាន់ពីរជាន់ពាក់បានទេ4ជាន់ឯណោះបាក់ណាចង់និយាយថាវាពិបាកបញ្ហារឿងភ្លៀងអញ្ចឹងប្រសាពុទ្ធអនុញ្ញាតឲ្យវិខុចាំប្រសា3ខែហ្នឹងមិនឲ្យទៅណាទេពាក្យថាឲ្យទៅណាមិនមែនចាញ់ក្រៅវត្តបានទេតែចង់និយាយកុំនិយាយដើរឆ្ងាយម្លងយប់វាលែងតែមានកិច្ចសំខាន់លើកសតហៈទៅយ៉ាងយូរបាន7ថ្ងៃកុំទៅចូលកន្លះខែអីមួយខែហ្នឹងពាក្យច្រើនវិខុនៅទៅវត្តទេលោកមិនទៅណាទេវាភ្លៀងពេកលោកចាញ់បានបាតយ៉ាងដែរក្បែរវត្តនោះប៉ុន្តែដល់ពេលអ្នកស្រុកគេឃើញថាវាពិបាកពេកខ្ញុំដល់ពេលអ្នកស្រុកឃើញថាលោកពិបាកពេកគេក៏នាំគ្នាចាប់ផ្ដើមយកចង្ហាន់មកប្រគេនលោកទៅតាមកត់រៀងខ្លួនព្រោះវាអញ្ចេះដីសាយដីសាឥណ្ឌាសម័យមុនត្រូវការកសាងកត់កសាងខ្លួនឯងបងអត់មានបុគ្គលអាចារ្យទេយល់ទេគេមកជួបលោកដៃគុណខ្ញុំកណាចង់កសាងកត់មួយនេះគ្រូសាខ្ញុំកណាចង់កសាងខ្ទមមួយកត់មួយប្រគេនលោកនិយាយមួយលោកសងក៏ចាត់ចែងឲ្យម្អងនោះជាអ្នកមើលការជួសជុលកសាងជាងរបស់គេអីរបស់គេនោះទៅលោកចាំទៅឈរមើលកាន់ជេរចឹងទៅជួយមើលជួយទឿនជួយលើកទឹកចិត្តចឹងទៅចប់ស្រេចបាច់ក៏សំភោតទៅប្រគេនលោកទៅ
អង្គណាទៅនៅកុដនឹងគេធ្វើទុកចិត្តថានៅកុដរបស់គេអញ្ចឹងគេចាំលោកនោះដោយលោកកូននឹង3ខែហ្នឹងបាយមកស្រាក់មកស្រាក់មកស្រាក់ទៅពីដើមគ្រួសារយើងមានកូន5នាក់ឥឡូវបានលោកបងមួយទៀតកូន6នាក់ទុកថាអញ្ចឹងចេញចូលចេញចូលទៅកុដលោកបងនោះប៉ុន្តែពេលញោមខ្លះទៀតហ្នឹងគាត់គិតថាលោកខ្លះអត់មានណាគេមើលទេអញ្ចឹងក៏បង្កើតមហាជនឡើងធ្វើរោងមួយក្នុងវត្តណាយកបាយយកទឹកបដាក់ហ្នឹងមកមានក្រុមគេអ្នកចាត់ចែងប្រគេនលោកនៅវត្តហ្នឹងទៅទម្លាប់បែបហ្នឹងរហូតដល់តាមវត្តហ្នឹងកើតជាវីរៈភ័ត្រគឺអ្នកស្រុកហ្នឹង3ខែហ្នឹងគេថាលោកបាច់ទេគ្នាយើងច្រើនណាមួយខែដល់វេនយើងម្ដងមួយអាទិត្យដល់វេនយើងម្ដង15ថ្ងៃដល់វេនយើងម្ដងក៏បានយកបាយទៅប្រគេនលោកទៅមិនបាច់ឲ្យលោកទៅណាទេអាទម្លាប់នៃការយកបាយទៅហ្នឹងវាជាវរៈដល់ពេលថ្ងៃចង់បង្ហើយក្រោយផុតចង់ភាសាគេក៏ប្រជុំគ្នាទៅរហូតដល់ប្របាទស្ដេចខ្មែរយើងនឹងប្របាទអង្គឌួងលោកក៏បានបង្កើតកម្មវិធីជប់បិណ្ឌនឹងដែរគោគោរពប្របីនេះនឹងដែរអញ្ចឹងណាប្រជាខ្មែរយើងនេះហើយក៏បានដាក់ឈ្មោះថាភ្ជុំបិណ្ឌបិណ្ឌដាក់ប្រែដំបាយភ្ជុំគឺជុំគ្នាហ្នឹងហើយដល់ពេលថ្ងៃដំបងដំបងហៅថាដាក់បិណ្ឌអ្នកស្រុកមកថ្ងៃដំបងដាក់បិណ្ឌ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 ចង់បង្ហើយក្រោយអស់យើងជុំគ្នាម្ដងអត់មានវេនអីទេជុំបិណ្ឌតែប៉ុណ្ណឹងទេមិនមែនជាការខុសទេមិនក្រាន់ធ្វើយ៉ាងនាំឲ្យស្រុកវិញអីទេប៉ុន្តែការដែលខុសខុសនៅត្រង់ចំណុចខ្លះតាក់ទងរឿងជំនឿបដិផ្ដារឿងបនស្រតរឿងបោះបាយរឿងអុចធូបរឿងអីហ្នឹងវាមិនត្រឹមត្រូវទេប្រពន្ធបានអនុញ្ញាតឲ្យធ្វើយ៉ាងទេហើយធ្វើទៅក៏អត់កាត់ប្រយោជន៍អីដែរអញ្ចឹងណាបើយើងក្រាន់ធ្វើដាក់បនយកចង្ហាន់មកគេនលោកតាមវរៈហ្នឹងវាមិនខុសអត់ទៅទេហើយក៏មិនមែនជាការដាក់សម្ពាធដែរញោមណាធ្វើក៏ធ្វើទៅមិនមែនច្បាប់ជាទេណាមិនធ្វើក៏ហីទៅបើយោមថាខ្ញុំកណាមជ្រះថ្លាទេលោកបាក់អាចឆានណានៅតែផ្ទះឯងទៅឯងទៅទេទុកឲ្យគេទៅកុំហាមគេអញ្ចឹងណាញ៉ឲ្យគេទៅទៅណាគេប្រគេនលោកប្រគេនទៅយើងគ្មានទធាទេយើងដេកផ្ទះទៅក៏អញ្ចឹងមកវាកើតពីពេលនោះទេខ្ញុំវាយកទៅលបពីនោះមកឯងឯខ្មែរយើងក៏បន្ថែមឈ្មោះបន្ថែមអីយ៉ាងមកពាក្យថាជោគជ័យតាមពុទ្ធិសាសនាមានន័យយ៉ាងម៉េចស្មាធ្លាប់បកស្រាយហើយអធិស្ស្រ័យផងញោមឈ្មោះមីសុបកូនកាត់ញោមចូលមើល Facebook ស្មាអូទៅក្រោមទៅក្រោមមានការបកស្រាយមួយដែលនិយាយពីរឿងជោគជ័យតាមបែបពុទ្ធសាសនាអញ្ចឹងណាជោគជ័យឈ្នះតាមបែបពុទ្ធសាសនាញោមទៅរកមើលទៅឃើញហ่าញោមថាធ្វើម៉េចយ៉ាងម៉េចទៅប្រោសសម្ដេចដេជោឲ្យរួចផុតពីអំពើបាបដើម្បីឲ្យមានសេចក្តីសុខដល់ខ្លួនឯងដឹងទៅញោមនឹងធ្វើម៉េចដែរនិយាយគាត់ហ្នឹងនិយាយរឿងគាត់ខុសតំណងនិយាយរឿងឯកជនមកគេរោរឿងទៀតមកថានិយាយមិនល្អទៀតថ្ងៃមុនយូរអើយឆាយជា2ឆ្នាំជាងហើយអាត្មាគាត់និយាយចំណុចមួយនិយាយទៅក៏លិចលន់ពាក្យគាត់បន្តិចនៅព្រះស្ដាយជីវិតណាស្ដាយជីវិតដូចនយោបាយរដ្ឋមន្ត្រីអញ្ចឹងជីវិតហត់នឿយមានពេលខ្លះទៅមិនអាចកើតជាបុណ្យកុសលមានតែហត់នឿយអញ្ចឹងដល់ទៅប្រឹងដើម្បីអីបើសិនបើវាដើម្បីជាកុសលផងល្អដល់មនុស្សច្រើនទៅមិនអីមានតែគេជេរផ្ដាសាគាត់និយាយថាស្ដាយជីវិតអញ្ចឹង
ដល់ពេលអ្នករកស៊ីតាម YouTube នោះគាត់បានអនុញ្ញាតពីយើងយកវីដេអូទៅគាត់ចេះតែយកទៅមិនបានហាមគាត់ណាគាត់ទៅកាត់ដាក់តរូបដាក់ចំណងជើងមើលទៅយ៉ាងទៅណងគេដាក់គុកឯងដាក់រូបដាក់ឈើឲ្យឯងទៅអង្គុយឲ្យវាតឯណាទៅណងអង្កាត់ទេទៅឲ្យវាតគាត់អីបានគាត់ជាមកលុបឯងរស់មររឿងឯងហ្នឹងណាងពេកឯងញោមមិនដឹងទេអាត្មាមិនដឹងមានអាវាតមិននិយាយមានលុបគាត់ស្គាល់គាត់ហ្នឹងចាំរ៉ាត់ប៉ោញោមបងសាន់ចាស់ញោមជាស្រ័យផងចង់បង្ហើយក្រៅនិយាយដូចបដោះដៃទេទីសាងហត់ចាំមើលមានពេលក្រៅការឡាយលើក្រៅញោមចូលមើលចាំសួរទៀតនោះគណៈពេលនេះស្មាយមិនបានប៉ោលានមស្ការលាលោកចាស់គ្រប់អង្គផង